Your hips you can tell, your legs cannot be lifted. Okay, you will turn to the maximum. បាទមើលបាទគាត់ move ពីមុខមករហូតមកក្រោយដោយរក្សានៅក្នុងហ្នឹងហើយជើងមិនឲ្យមានការប្រែប្រួល Okay, straight hand. បាទដាក់ដៃទៅមុខឲ្យត្រង់ Okay, 1 2 3មកបាទចាប់ដើម1 2 3បាទគាត់ងាកស្វាដល់មួយយោយូសូងាកបានគេគេមិន You didn't listen to more I'm talking about. Right, again. Some more, maximum. More. Okay. Tiet. Turn back. Do one more time. Yeah. Don't it. Okay, slowly. I got out from now. Tiet. Close your leg. Two. Okay, 1, 2, 3. Slowly. Ba chap down, ba. Move. You can turn your chest. You can turn your chest. Up to maximum. Okay, up to this much. Alright, okay. Turn back. Alright, okay. Turn back to the original. Don't move. You can turn back. Okay. Same thing also. I just use a little amount of the cream on John. បាទដូចគ្នាដែរបាទគាត់ប្រើ ferment ដែរមួយបន្តិចទេដើម្បីលាបទៅ John. Okay. Just a little amount. Okay. I put on the left side of the throat.បាទហើយគាត់ដាក់លៀងទៅដូចគ្នាពីមុនគឺគឺថាបំពង់កខាងឆ្វេងណា Alright Okay So we do one more time The same thing 1, 2, 3 បាទគាត់ឲ្យធ្វើលើកទី2បាទពីរបស់ខ្ញុំគឺ បាទអ្នកឃើញហើយបាទការប្រែសូមជម្រាបសូមជម្រាបមួយបាទ How you feel With and without ferment បាទហើយWith ferment is easierមានអារម្មណ៍យ៉ាងណាស់ you don't feel so much there ក៏មិនអត់ក៏មិន right okay what happened បាទមានអ្វីដែលកើតឡើងបាទ remember I told you ferment will increase the oxygen inside the blood បាទហើយអ្នកទាំងអស់គ្នាបានចាំទេដែលគាត់ប្រាប់ថា ferment ដែលបង្កើតជាបង្កើតអុកស៊ីសែននៅក្នុងឈាម muscle this muscle when they have more oxygen they will relax បាទហើយដែលជាភាពគេហៅថាធំតែគឺឲ្យគាត់មិនមានជំងឺដល់សរសៃឈាមហ្នឹងល្អ This demo is about the backbone Okay បាទis about the backbone បាទហើយការធ្វើ demo នេះចង់បញ្ជាក់ឲ្យឃើញថាទីឆ្អឹងខ្នង Our backbone can allow slight movement បាទហើយនៅខ្នងខាងក្រោយហ្នឹងគឺមានការសរសៃគ្នា Because there are muscle holding it បាទវាmuscle សាច់ដុំបងបាទហ្នឹងហើយវាសាច់ដុំគេធ្វើឲ្យ when ferment is there in the body so more oxygen in the blood muscle will relax so it will allow more movement បាទពេលដែលធ្វើលាបមីម៉ូចឹងទៅបាទគេពេលឆ្អឹងដើរធ្វើឲ្យសាច់ដុំវាមានការដើរស្រួលអញ្ចឹង that is that it's a demo number 2 okay បាទហើយតែយើងឃើញណាគឺការពិសោធន៍នៅទី2វិញ Now demo number 3 ហើយយើងធ្វើការពិសោធន៍នៅទី3បាទ It is related to the actual function of this ferment cream as a firming and lifting បាទចំការធ្វើបទពិសោធន៍ទី3នេះគឺចង់ដឹងអំពីមុខងារឬមួយក៏តួនាទីរបស់ ferment ដែលត្រូវធ្វើបាទបាទសូមអធិស្ឋានខ្ញុំប្រាប់ចឹងណាមកដែរនិយាយមួយគ្នា
លើកទី1ចាប់ជុលបាទស្នេហានេះក៏បញ្ជាក់នេះដែរបាទអធិស្ឋាននិយាយតែស្មោះត្រង់អត់មានឯកទេសជំនាញនេះទេI'm going to take his photo, okay? Because for filming anything, you have to take photo. Because we need to go close up. The rule of taking photo. First, the light on the left and right must be the same.បាទពេលដែលថតនេះយើងនឹងឃើញពន្លឺនៃស្បែកបាទទាំងឆ្វេងទាំងស្តាំមានលក្ខណៈដូចគ្នាបាទ Right okay and the face cannot smile because បាទពេលដែលថតនេះគឺមិនឲ្យសើចទេបាទ because if you smile this line will be present បាទពេលណាដែលយើងសើចទៅនេះអាកោអូមរបស់យើងនេះវាឡើងបាទវាឡើង Right.Okay, and when you take photo, don't take photo, big photo like this. You must close up because we are going to zoom in after. យើងត្រូវតែថតឲ្យជិតដើម្បី zoom មើលនៃកោសិកាស្បែកឬក៏ផ្ទៃមុខរបស់គាត់បច្ចាក់ធ្វើឲ្យអត់ហើយបាទថតបានហើយចាំមើល I think one more តែគាត់សុំថតមួយទៀតណាបាទបានកាប់យ៉ាងបាទបាទយកទៀតបានហើយបានថតបានជាអត់មានចំណុចខ្មៅបងប្អូនខ្ញុំ No smile You have a smiling face មកគាត់នឹងសើចសើចរហូតមកមកស្រស់មកចង់បុកកធីឲ្យម៉ៃម៉ៃខើចាក់សុនអឺអូមកតែមកតែមកតែមួយទៀតបាទIt's not a center. បាទគាត់បានល្អបាទបាទសូមជម្រាបដែរគាត់ចង់ខ្លាយជាសមាជិករបស់ OS River នំផលិតផលដែលប្រទេសគាត់សារវិកាឯណាម៉ៃមកនេះខ្ញុំសាកម្ដងហេរ៉ាហេរ៉ា Yes thank you Yeah មកមើលបាទមើលមើលមុខរបស់ហេរ៉ាបាទJust now, I apply the cream on the left side. ba, lâu nay quan mình vừa cả liếp và một hàng chui nhỉ bọn thì ra. Okay, look at his shape of the face. Ba quan tao bơ tiền to mà nên lên tay một nét. This is almost center because you can see both ears. Ba, hay giờ ngày vừa chơi nhỉ tiền to mà. Lan sang chơi. Look at the shape of his face. Ba, this one.It's more straight compared to this one is more round. Ba kwat oi mue ba hai mo che hieng khang chveik ba spai ni tei mok kwat nei nang khot mo che hieng ni to. This mean khang nok thom ba ka sna. This mean is something like this pull back. Ba okay and this mean is now we done. បាទ
បាទហើយពេលណាដែលវាទៅវាវានឹងទាញអាតូចរបស់ខាងឆ្វេងហ្នឹងឲ្យមកសាមតលបានន័យថាវាស្មើមកវិញហើយអាប៉ោងនោះវាទៅមកបដូរគ្នាតែម្ដងបាទអូខេទៅពីគ្នាវិញ Look at his mom the left side is higher compared to the right បាទហើយបើយើងមើលលើមាត់របស់គាត់វិញខាងឆ្វេងបាទខ្ពស់ជាងខាងស្ដាំបាទអូខេalright Even the nose also the left side is slightly higher compared to the right. បាទហើយបើសិនណាជាយើងមើលលើចំមុះវិញបាទកោនេះមានភាពពុះជាងបាទខាងខាងឆ្វេងពុះជាងខាងស្ដាំបាទ Okay. Look at his face. Where is he? នេះនៅទីណា Okay. What was his name again? Pira. Okay. Pira. Okay. This is your face on the left.បាទគឺនេះគឺជាមុខនៅខាងឆ្វេងរបស់វីរៈឯង Look at your face on the right បាទហើយមើលមុខខាងឆ្វេងខាងស្ដាំរបស់ទៅវីរៈឯង This is right and this is left បាទនេះខាងស្ដាំនិងខាងឆ្វេង You like more បាទហើយតើ left and this is right បាទមើលមុខជាមើលខាងឆ្វេងនេះស្ដាំ leftបាទ this is less at chieng khan left we lift khan from me less is more for me this is more firm this is more this side is firmer compared to the right is it yeah okay what else do you notice បាទមើលមានអ្វីដែលយើងមានokay look at the skin color បាទយើងមើលពណ៌នៃស្បែកបាទ look at the skin color okay leftYou compare the skin color right. បើយើងមានធៀបខាងឆ្វេងនិងខាងស្ដាំនៃស្បែកទៅមុខ Left. And this is right. បាទខាងឆ្វេងខ្ញុំហើយខាងស្ដាំ The skin color on the left is fairer compared to the right. បាទបើយើងធៀបបាទខាងឆ្វេងនិងខាងស្ដាំបាទខាងឆ្វេងមានលក្ខណៈល្អប្រសើរបាទជាងខាងស្ដាំ Fairer because the blood on the left side have more oxygen.បាទហើយដែលហេតុអីបានជាវាខាងឆ្វេងនឹងវាមានភាពស្រស់ទៅណាស្អាតជាងខាងស្ដាំអញ្ចឹងបាទឆ្វេងមានប្រសើរតែមានអុកស៊ីសែនបាទហ្នឹងស្អាតតែអញ្ចឹងទៅអូខេ look at the skin surface the skin surface okay on the left you compare with the skin surface on the right បាទយើងទៀតមើលបាទស្បែកនៅខាងឆ្វេងហើយនៅខាងស្ដាំឬបាទ Okay right left បាទយើងមើលឲ្យច្បាស់បាទឆ្វេងហើយស្ដាំស្ដាំឆ្វេង The skin on the left is smoother compared to the right បាទបើសិនណាជាធៀបឆ្វេងហើយស្ដាំមានភាពរលោងបាទបាទបាទស្អាតសម្ដៅជាងបាទ smooth បាទ Yeah left and right Okay Look at his eye. បាទមើលភ្នែកតែម្ដងទៀតទៅបាទ This is left eye. បាទនេះគឺជាភ្នែកខាងឆ្វេងបាទ Compare with the right eye. បាទយើងធៀបទៅនឹងភ្នែកខាងស្ដាំមើល Which one look better? មួយណាដែលយើងមើលទៅដែលវាស្រស់ថ្លាជាងអញ្ចឹងណាបាទ You see the wrinkle on the left side. On the left eye, you compare to the wrinkle on the right side. បាទយើងមើលអាការៈដែលជ្រួញភាពជ្រួញភាពជ្រួញនៅខាងឆ្វេងមកធៀបនឹងខាងស្ដាំមើលបាទ Okay so that is the different just less than 5 minutes there is already different on the
fish បាទយើងគ្រាន់តែឲ្យធៀបមើល5មីនិតសោះបាទយើងមានលក្ខណៈ comply នេះ You can see also this cheekbone is higher compared to this បាទហើយខាងស្ដាំនោះគឺមានភាពប្រសើរជាងខាងឆ្វេងបាទ This side is a thin compared to this បាទហើយបើយើងធៀបខាងនេះបាទវារៀងស្គមយ៉ាងនិយាយថាផតជាងបាទបាទជាងខាងស្ដាំបាទ Okay beside which one you like your faceLeft or right បាទហើយយើងជ្រើសរើសមើលបាទហើយទាំងភារិតភារតបាទភារតបាទតើចង់ជ្រើសរើសយកនំតៃបងខាងឆ្វេងឬខាងស្ដាំឆ្វេងឆ្វេង Yeah left correct okay now we look at John បាទ now សំទោសបាទឥឡូវយើងមើលទៅ John ពីមើលទៅ John okay ជើង John okay John John សេរីខ្ញុំYour mouse, is it your mouse is naturally higher on the left? Is naturally higher on the left? Palm a chip, okay. But previous now is even higher. No, left side now is even higher. Compared to before, it's not that high.ឥឡូវបើធៀបមើលចំពោះគាត់ឥឡូវមានភាពងាយស្មើគ្នាហើយបាទមិនដូចពីធម្មជាតិអូខេលុកអេតធីសអាបាទមើលមក You see the meat here is being lifted up but on the right side is down បាទហើយយើងមើលទៅបាទនិយាយពីខាងសាច់គាត់ខាងឆ្វេងហ្នឹងគឺផតបាទតែគេប៉ោតែ put the cream here on the left side just now បាទហើយយើងមើលស្បែកទៅស្បែកខាងឆ្វេងបាទ okay so now you see this shape is thinner compared to this side is more rounded បាទហើយយើងមើលខាងនេះវាមានលក្ខណៈផតប៉ុន្តែបើមើលខាងនោះវាតិចប៉ោមូលបាទសូមបញ្ជាក់ម្ដងទៀតបាទខ្ញុំអត់សូវប៉ុនអត់លេលេបាទបើយល់ទាំងអីជួយសម្រួលគ្នាកុំបង្ខំចិត្តណាជាស្រ័យតែនិយាយយល់ហើយខ្ញុំភ័យរត់ដល់បាទជាស្រ័យគេអត់ដែរនិយាយមួយគាត់ចឹងនេះអូខេអូខេអូខេ Look at his skin on the left បាទមើលទៅស្បែកគាត់ខាងឆ្វេងបាទ Yeah you compare with the skin on the right យើងនឹងធៀបទៅមើលបាទខាងស្ដាំបាទនៃស្បែករបស់គាត់អូខេ John You yourself can you see any different this is right side compared to your left side បាទ John តើ John ដឹងទេថាតើអ្វីដែលភាពខុសប្លែកគ្នានៃទីមួយ left side and this is right side បាទខាងឆ្វេង What different do you notice ហើយមានអ្វីដែលខុសប្លែក John ហ៎ swelling of the left side The left side is swelling wait swelling in matter of your cheekbone is already increased yeah បាទហើយបើធៀបនឹងខាងឆ្វេងបាទយើងមើលទាំងទៅមុខហើយនឹង this is left បាទ and this is right បាទមើលខាងឆ្វេងហើយនឹងខាងស្ដាំមើលយើងឃើញជាក់ស្ដែងគឺខុសគ្នា what John say is swollen is this one this left right side is down okay but you see on the right side is lifted up this one left yeah but when you look at the face of the patient you see this is higher compared to this ប
បាទបើយើងមើលផ្ទៃខាងឆ្វេងផ្ទៃមុខខាងឆ្វេងរបស់គាត់មានលក្ខណៈខ្ពស់ជាងខាងស្ដាំណាអូខេ Now are you convinced that this is a forming and fitting cream បាទនេះគឺគាត់គិតថាតាចនគិតថាតានេះដោយសារតែ cream forming ឬមួយយ៉ាងណាណាI've shown you three demo. Yeah. Hello, Tiba. Let's talk about what we have been asking for demo. First demo is about the our strength. Okay. Can you talk about the cream? The first one is about the strength. When we use the cream, we get our own strength back.ពេលយើងប្រើប្រាស់គ្រីមយើងធ្វើឲ្យយើងមានកម្លាំង If we do this demo at the urban area with the farmers or with the farmers or construction workers then when they use the cream they are stronger you think they going to buy or not បើសិនយើងប្រើប្រាស់គ្រីមនេះទៅលើបងប្អូនប្រជាពលរដ្ឋឯជនរបស់នោះហើយគាត់មានកម្លាំងខ្លាំងតើគាត់គួរទិញគ្រីមយើងទៅលើយ៉ាងណា They going to buy or notYes. Yang tak pakai ada cream pasir nanti pak. About the second demo with John, okay? Turning around. Pak, saya dah yang cuma berikan bahan dari John, nih. Dah kata mukul nih, oh, yang cuma dengan yang itu. Okay. If you show this demo to old men or old lady, they always have backache.បាទបើសិនយើងទៅបង្ហាញជាមួយនឹងមនុស្សដែលមានវ័យចំណាស់ដែលគាត់មានការឈឺចង្កេះនោះ When they use this cream there be a better range of movement you think they'll buy or not បាទហើយពេលគាត់ប្រើប្រាស់គ្រីមនោះធ្វើឲ្យគាត់មូលខ្លួនស្រួលចាយើងគិតថាគាត់ទិញឬក៏ចំណាស់បាទចេញអូខេ Number 3 demo About forming and lifting Okay I prove to youcream នឹងគេហៅ firming firming នឹងធ្វើឲ្យវាតឹងធ្វើឲ្យតឹងហើយ lift នឹងគឺលើកព្រោះលើកហើយ proof នឹងគឺបច្ចាក់ជួយឲ្យបោះយ៉ាងទីឡើងឡើងឆ្លងហាត់ឡើងយ៉ាផ្ទះដៃជើងគាត់មួយអូខេបេតងលីគេយ៉ាអូខេខ្ញុំគិតថាដូចនឹងបាញ់គឺនិយាយអំពី firming ហើយនឹង lifting okay នឹងគឺធ្វើឲ្យតឹងហើយ lift នឹងគឺលើកឡើងOkay, so it is, I already proved through the photo. Chân cót ban bằng hai, cái hai thang khuất tan tạm dạng cả thọt rụp hiệp bằng nâng nâng. The left side, I apply the cream on the left throat, and within 5 minutes, the left side is already being lifted, right? Chân cót ban liếm cream bằng chứng nâng nâng hai thang chuối này ở bộ con nâng. Chân đất nâng dạng tiếp con lấy tí chân khơi thang.ផ្ទៃមុខនៅផ្នែកខាងឆ្វេងនេះគឺនៅផ្នែកខាងឆ្វេងនេះវា lift គឺវាលើកឡើងតាំងចាំយូរចឹងអូខេ I want to ask you can you do this demo with your new prospect
អញ្ចឹងចង់សួរអស់លោកស្រីថាតើយើងអាចធ្វើអញ្ចឹងបានជាមួយនឹងអ្នកដែលមកទទួលយកឱកាសពីខាងយើង Convincing or not this evening តើយើងគិតថាអាចធ្វើបានទេបាន It's better than we show testimony photo អញ្ចឹងជំទូទៅវាល្អបំផុតបើសិនជាយើងអាចធ្វើការបង្ហាញធម៌បង្ហាញពួកគាត់ We prove it on the person themselves We prove it on the person themselves, on their own body. Okay. We show in their own the effect of their own body. Chúng ta cứ dùng thưa à, nãy cứ chỉ muốn nâng khuôn riêng cái bao phủ quan tâm đó. Chẳng biết là thưa ở khu quan đang chưa chạm nâng kinh bao nhiêu nào. Okay. Right. So we continue with the presentation. Okay. When do you use this cream? I would recommend you using twice a day at least. អញ្ចឹងបើសិនជាយើងប្រើប្រាស់គ្រីមនេះគឺស្គាល់ស្មារតីឲ្យយើងប្រើប្រាស់ពីរដង Morning and evening. គឺនៅពេលព្រឹកហើយនៅពេលល្ងាច Okay. Morning we wake up, we take shower, we get ready to go to work. អញ្ចឹងនៅពេលព្រឹកឡើងគឺយើងក្រោកឡើងជំនួសទឹកហើយយើងរៀបចំខ្លួនទៅធ្វើការ You want to show your face is the freshest to the people, right? The most beautiful face to the people. ចាស្ដាប់គឺធម្មតាគេចង់បង្ហាញមុខរបស់យើងទៅដល់មហាជនថាជាមុខស្អាតទៅដល់អ្នកអ្នកគេឃើញមុខរបស់យើងហ្នឹង So second time after we come back from work we are tired. Okay, we going to sleep. Okay, we use this cream again. អញ្ចឹងនៅពេលដែលយើងត្រឡប់មកវិញគឺយើងមានអារម្មណ៍ថាយើងហត់នឿយហើយចង់យើងប្រើប្រាស់គ្រីមនឹងម្សៅ Okay. It is this time more for our body repair.ជាពេលវេលាសំស្របសម្រាប់ការជួសជុលនៅក្នុងនៅរាងកាយរបស់យើងនៅពេលដែលយើងការប្រើប្រាស់ក្រោយពីយើងហត់ពីការងាររបស់យើងអូខេ how much do you use about the size of cream I told you I do use pants មកប៉ាជាយើងប្រើគ្រីមតែទឹកទូចបានហើយណាយើងប្រើតែចំណាច់តូចមួយបានហើយនៃគ្រីមហ្នឹងអូខេ so but of course you can use more if you want បងប្រកបណាស់ដែលពេលថាយើងអាចប្រើប្រាស់ច្រើនជាមួយតែគាត់ប្រើជាតែ And you can use it more often. I think it is really better. បាទហើយបើសិនជាចង់ឲ្យមានអារម្មណ៍កាន់តែល្អមែនតើអាចប្រើប្រាស់ច្រើនជាងពីមុនលេខតូចលេខធំយ៉ាលេខតូច Where to apply? ចង់សួរថាតើគួរតែលាបនៅចំណុចណាខ្លះ If you see just now in demo I apply here.បាទចឹងនៅក្នុង demo គាត់បង្ហាញអស់លោកស្រីអញ្ចឹងគឺលាបនៅលើគោលផ្នែកខាងឆ្វេង But we see the result doing for the strength and also for the backbone and also on the face បាទហើយលទ្ធផលយើងគឺឃើញថាតកតនឹងរឿងកម្លាំងរបស់យើងខ្លាំងជាងមុនហើយនឹងឆ្អឹងខ្នងរបស់យើងគឺយើងអាចបត់ទៅបានច្រើនជាងមុនហើយមួយទៀតគឺតកតនឹងរឿងមុខរបស់យើងគឺវាលើកវារឹងមាំវា lift វាយ៉ាងថាលើកOkay. Why? Because it moves through the blood. So we no need to put every area, every skin, on all skin of our body. But just because that we may have been born to take on the size of our body, we have to live in the body of this part of our body. Okay. So first point application on the wrist. But to make the bone, we live in the core line of our body. You think about the size of a green bean.You put on your wrist and then you rub with your other hand. បាទចឹងលាបទៅលើកដៃបងចឹងហើយយកដៃមួយជើងទៀតគឺងាយ Okay.
It is for adhesion into the artery at the wrist. បាទអញ្ចឹងវានឹងជ្រាបចូលទៅតាមសាឈាមនៃមេតូបដៃរបស់យើងហ្នឹងហើយ Okay. Second point is at the carotid artery. Okay? Carotid artery.Alright. Everybody touch your beside of your throat. Touch. Inside. Ah, yes. Okay. Can you feel the heartbeat? Yeah. Okay? Yes. On that, we are going to apply.បាទអញ្ចឹងពេលដែលយើងដាក់កំពង់កនោះយើងមានអារម្មណ៍ថាដូចជាមានធនវ៉ាអញ្ចឹងអូខេមែនទេដូចជាមានអារម្មណ៍ថាជីបចោលជីបចោលអញ្ចឹងគឺលាបនៅចំណុចហ្នឹងដែរអូខេ So how to apply? We take the cream about the size of green bean. បាទអញ្ចឹងលាបវាយកវាមកតិចមកទៀតអូខេ You rub with your tongueរ៉ាប់ណាយីអូខេរ៉ាប់នេះ and you rub this both side of your throat បាទជឿនេះនៅសងខាងនៃកំពង់កជឿអូខេអូខេ no need to rub so many times two three times ណាបាទអត់ចាំបាច់ញីច្រើនដងចុះឡើងវិញតែ3ដងគឺបានហើយ2 3ដងទៅបានហើយអូខេ the wrist and also the throat is for the blood function.បាទអញ្ចឹងការលាបនៅលើកូនដៃហើយនៅកូនកនោះគឺសម្រាប់ចរន្តឈាមរបស់ជើងអូខេ Number 3 compulsory area to use បាទអញ្ចឹងចំណុចទី3អូខេ is on the stomach បាទអញ្ចឹងយើងលាបនៅលើពុករបស់ជើង meaning from under your ribs until the side of the waist okay base of the thigh and also on the genital មិនដឹងមិនចាយចឹងចឹងគាត់ប្រាប់មិញហើយរៀបតាមប្រវត្តិគាត់ប្រាប់មិញចូលដូចជានិយាយទៅមានក្រលៀនបាទលៀបនៅជុំវិញពោះណាខាងក្រលៀនក្រលៀនបាទលៀបនៅជុំវិញពោះនឹងក្រលៀនឆ្វេងស្ដាំខ្មាស់អៀនអីបងចាយមែនមេAlready? Already? Did you ever touch? No, sir. No, sir? Okay. If you see, this is our wrist, okay? This is our wrist, okay? So when we apply, okay, I want to tell you how to apply, okay? Apply, so normally after shower. So after shower, I want you to apply on the wet skin.បាទអញ្ចឹងនៅពេលដែលជាទូទៅគាត់លើកទឹកចិត្តឲ្យយើងប្រើប្រាស់គ្រីមទឹកនៅក្រោមទឹកអាហ្នឹងទៅទៅមកស្មៃរបស់យើងនឹងមានសំណើមអូស្រឡាញ់ If you apply on the dry skin you will use more cream បើសិនបើយើងលាបវានៅពេលដែលស្មៃរបស់យើងស្ងួតគឺមានន័យថាយើងប្រើប្រាស់គ្រីមនឹងច្រើន Okay so before you take water you make wet this whole area mean from under your rib until the side of the waistbase of the thigh and also on the genital mean this whole area okay make it wet first បាទអញ្ចឹងនៅពេលដែលយើងលាបគឺយើងធ្វើឲ្យបរិវេណនៅជុំវិញពោះរបស់យើងហ្នឹងគឺមានសារធាតុសំណើម Okay then you take the cream okay then you take the cream how much okay you look at the size of your baby
If big, then you take more. Mm. If less, if you are not big, then you take less. Okay? So, after you take the cream, okay? So you tap on your stomach first. បាទអញ្ចឹងនៅពេលដែលយើងក្រោយពីយើងលាបគ្រីមហើយយើងយកចាក់ចាក់ទៅលើពោះរបស់យើងអូខេទេពីយកតាមផ្លាស់ទៅទេពី is to put here some okay all right អត់ទៅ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  okay then after that you rub evenly so the mask area must cover from under your ear until the side of the waist okay based on the type and also on the genitals this body area ទៅទៀតយើងនៅក្រោយពេលបតក់គ្រីមហ្នឹងយើងយកដៃយើងពីហ្នឹងតែតាតែពោះរបស់យើងហ្នឹងវាមានហោមឆ្អឹងនេះចប់ហើយរហូតដល់ទលាបរបស់យើងហ្នឹងបាទចាប់ពីជុំវិញទលារហូតដល់ពីក្រោមខាងនេះលុយទៅលុយអរ៉ៃបាយបាយអូខេអញ្ចឹងបងថាបងថាយ៉ាងទៅណាខ្ញុំធ្វើទៅ Under your feet okay then come on ចឹងនៅក្រោមឆ្អឹងជំនីរបស់យើងហ្នឹងគឺមានកាពះstomach problem including gastric and also ulcer it will be help តើតោងទៅនឹងអាកាពះមានជាតិទេតោងទៅនឹងអាការរីកបងមកហាប់ translator ជួយខ្ញុំ translator គាត់ឯងបាទគាត់ចេះតែអីគេ okay for your information this is my first translator in Cambodia នៅក្រោមឆ្អឹងជំនីបរិវេណពោះរបស់យើងហ្នឹងវាបណ្ដុំទៅដោយបើថាមានកាពះរបស់យើងវាមានបណ្ដុំទៅដោយជើងជើងឆ្ងាយពោះវាតតវិញថាអញ្ចឹងមានន័យថាយើងលៀបបរិវេណហ្នឹងវាជួយទៅដល់ជាតិអាស៊ីតក្នុងកាពះឬក៏មេរោគក្នុងកាពះបាទក៏ឲ្យពាក់ព័ន្ធនឹងប្រព័ន្ធរាងកាយមួយចំនួននៅក្នុងពោះវារបស់យើងOkay. Then we have our intestine. Any problem with intestine, including ulcer and cancer, do we have? Then that don't belong to the tone, the tone, the young man, by the hand, or the leg, or the tone, the tone, the chin, the dog, the hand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 . Okay. I ask you to put until the side, because within a week, normally within a week, hello? Hello. Okay. Normally within a week, the love handle will lost first.អញ្ចឹងគាត់ចាំនិយាយថាជាពិសេសបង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 ស្ត្រីដែលគាត់មានវាហានាស្បែកនេះស្បែកទីនេះហ្នឹងមានខ្លាញ់ច្រើនណាស់ So you can get done បាទអូខេ you can get done អញ្ចឹងដល់ពេលដែលយើងលាបទៅយើងអាចដឹងតាមរយៈការស្លេកខោអីហ្នឹងវាមានវាធូរជាងមុនអញ្ចឹងមិនថាមិនថាអត់ផើទេវាធូរ And the face of the thigh okay if you see here the red and blue is the blood vessel and we have white one is thenerve, okay? So this is for the nerve and blood going down and up from the leg. So we put here. បាទតើតើនឹងកលៀនបងយើងបងប្អូនឃើញហ្នឹងអាឡៃប្រព័ន្ធកលៀននេះកលៃលៀននេះវាមានសរសៃឈាមពីរព្រោះតែអាសរសៃសអាមានអាសគេហៅថាជាប្រព័ន្ធម៉ែតវ៉ៃបាទវ៉ៃបាទវ៉ៃnerve បាទតែ okay and on the genital okay on the genital okayThis cream is antibiotic and also antifungal. ចឹងនៅពេលកន្លែងខ្ញុំហ្នឹងគ្រីមរបស់យើងប្រើពាក់ព័ន្ធនឹងប្រឆាំងនឹង
Antibiotic and antifungus. Antibiotic. Antibiotic for antibacterial. Antibacterial. Antibacterial and also antifungus. Okay. If there is any infection, okay, if there is any infection in this area, it will help to cure. បសិនបើយើងលាងកន្លែងហ្នឹងក៏យើងមានពាក់ព័ន្ធទៅនឹងអាលេសឬក៏ខាងក្នុងទៅនឹងប្រពះពោះវៀនហ្នឹងហើយតម្រងនោះវាដូចអ៊ីនទែអ៊ីសដូ infection then it will help to prevent ទោះបីជាវាមិនជួយព្យាបាលក៏វាជួយបង្ការដែរអូខេ and also this is the hormone gland is our body បាទនោះគឺជាកន្លែងអរម៉ូនអូខេបន្ទាប់មកអរម៉ូន we have spleen here that produce insulin for sugarfor diabetes. Okay? If that person have diabetes, it will help also to produce active insulin. Then got to ask that kind thing, we just to run through here ma. Lompang. Person ba mean neak da mean tong pae na na, we we chuay na. Lompang, lompang. And we have kidney. Lompang man lo. Any problem with kidney, we have it will help including those who are already doing dialysis. That ต้องนั่งตำรองนมว่า dialysis cleaning kidney using machine. ก็จำเห็นนะเกี่ยวกับตำรองนมเนี่ยได้ชอบเลี้ยงตำรองนมเลี้ยงเชียมเลี้ยงตำรองนมเป็นเชียร์อะไรแล้วยังจะเชียร์ยังมั้งมันอาเจียนเต้โอเคเราต้องเอาคริสตัลในสัมปอล also I will show you later okay ก่อนจะมาหาNumber 4. ទី 4. Okay. And the backbone. តាក់តងដល់ចានខ្នង. Okay. How to use? បងប្អូនត្រូវប្រើគ្រឿងយ៉ាងម៉េច? Same thing. Big area, you make wet with water first. បាទអញ្ចឹងមុននឹងលាបយកទឹកមកផ្សំមកចេះ. You take the cream. Okay. You take the cream. You take on your back. Okay. បាទ. មែនទេណាបងប្អូនដាក់គ្រីមមកប៉ុនណាក្រោះសណ្ដែកមកយើងយកមកលាបបន្ត. Okay. And you rub.Until where you can reach ចឹងបងប្អូនអាចញីញីនេះដៃញីដល់ណាញីដល់ហ្នឹងទៅបាទបាច់ទៅទៀតបានដែរ why ទៅដែរអីចឹង if you see get our brain our brain will connect to the central nervous system in the spine បាទចឹងបងប្អូនឃើញថាខួរក្បាលរបស់យើងមានភ្ជាប់ប្រព័ន្ធតាក់ទងទៅនឹងអាFrom every joint of vertebra, there will be one pair of nerve coming out left and right. ប្រព័ន្ធឃើញថានៅក្នុងអាចឹងកងមួយមួយវាមានអាតែមានតែភ្ជាប់ជាមួយនឹងអាតែ So this upper part, the higher upper part, again it will supply the mouth, the face, tongue, mouth, nose, eye. Okay, the higher part. Okay. I think they can see. The lower part will come out, okay? It will join to go into your hand. Okay? The side of 1%. The middle part. The middle part will supply front of the body, including the heart, liver, stomach, spleen, intestine. Just like that, for 1%, it will be me and I call me alone.ប្រាប់កោវាជួយសម្រួលទៅដល់តកតទៅនឹងកាពះពោះវាទៅដល់ខ្លាប្រមាណទេទាំងអស់បាទ
ដល់អាមរណៈខាងលើវាជួយទៅដល់បណ្ដាចំណងជីវិតមាត់របស់យើងនេះគេតែ The lower part we supply to the leg ហើយនៅក្រោមមួយទៀតវាជួយពីកែដល់ចុងជើងបាទ So if we use the cream here okay meaning is already covered for the nerve system for whole body យ៉ាងប្រសិនបើយើងប្រើត្រីមចាប់ពីកញ្ចឹងករហូតដល់ស្បែកពោះយើងហ្នឹងមានន័យថាវាជួយសម្រួលអាក្រពប្រព័ន្ធទាំងអស់ប្រព័ន្ធប្រសាទទាំងអស់តែម្ដងបាទក្រុមប្រកេតជុំវិញរាងកាយរបស់យើងតែម្ដងវាជួយវាជួយបានតែប្រព័ន្ធ Other place where you can apply is at your intended area where you want to apply you just apply Like same same ទៀតមិន compulsory មិនតម្រូវទេមានថាបងប្អូនចង់លាបកន្លែងណាលាបទៅ But this for This four is compulsory for ចាំអា4មុនទី1កំពុងកោពីកំឡុងលើច្បាស់យោរីហើយនឹងកោដៃហើយឆ្អឹងខ្នងហ្នឹងអានឹងត្រូវតែធ្វើគ្រប់ជំងឺផ្សេងៗទាំងអស់អូខេអូខេ So additional application is at the needed area you are attend to you are attend to what is the needed area ចាំកន្លែងផ្សេងៗគឺគ្រាន់តែយើងៀបទៅតាមកន្លែងដែលយើងចង់និយាយថាឈឺកន្លែងណាលៀបកន្លែងណាយើងចង់លៀបកន្លែងណាលៀបកន្លែងហ្នឹងទៅតែសំខាន់4ដងសំខាន់មកណា4ដងនោះចំណុចសំខាន់ This is the list of diseases that already have a good testimony with comment បាទតាមប្រមាណចំណុចនេះគឺជាប្រភេទជំងឺដែលបានតេស្តរួចរាល់ដែលបានសាករបស់ព្យាបាលរួចរាល់ហើយវាឃើញថាមានលក្ខណៈប្រសើរ82 If you see this more than 138 138ចាំមើលឃើញមាន138 ប្រភេទនៃជំងឺមានបងប្អូន You can use this for any problem បងប្អូនបានចឹងចង់138ជំងឺរបស់យើងនេះព្យាបាលមិនមែនត្រឹម100មកបាន Okay you can use for any problem តែអ្វីដែលអាចប្រើបានដែរ Okay when you use this cream, there will be an effect. What are you looking at? What do you guess? I'm just looking what is this guy. Yeah, what is that? What is that? It's like a sheep. Yeah, you're right. Okay. There will be a, this cream, okay, there, when you use, there will be effect because this cream is very effective. ចឹងនេះតើតោងទៅនឹងបញ្ហាការប្រតិកម្មបន្ទាប់ពីការប្រើប្រាស់ប្រតិកម្មយ៉ាងណាផលប៉ះរំខានផលរំខាន Some of the side effect some of the effect is very very strong ចឹងសម្រាប់ផលរំខានខ្លះក៏វាខ្លាំងដែរសម្រាប់ក្រុមនេះចង់ឈលគាត់ពី If you can understand the side effect don't use for back use the Anderson baby lotion no problem ចឹងប្រសិនបើវាតែប៉ុន្តែនឹងផលរំខានដែរអ្នកជំងឺនឹងបន្ទាប់ពីការលាបហើយគាត់ប្របាក់ទ្រាំឬប្របាក់ជីចាក់យ៉ាងម៉េចនោះថប់អូខេបើអាចប្រើទៅមេគ្រីមគ្រីមទៅមេប៉ុន្តែយើងញ៉ាំទឹកជំនួស When you use this cream for those that have high blood or they have a heart problem or they have a high cholesterol or they always have a headache they have migraine No, this is not for high cholesterol in the blood Okay? So, when you use this cream, within the first 3 days, normally they go to toilet more often. Then, so I'm not that means a head chip poor, then go cholesterol churn, and then, I say, always say they have some blood. Oh, it's a long line. Oh, it's a long line. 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 Within the first 3 days, this is the normal stool that we will keep.
បាទនេះគេទៅទៅគឺរូបភាពរបស់តែគាត់បន្ទាប់ពីលៀបក្រែមនោះតែអ្នកដែលមានរូបភាព Come up long like that okay every summer okay in short this is healthy and this is normal shit yes okay but when you use for bag normally the first 3 days your shit will be oily and it will float ក៏ចាំលេថាដំបូងនៅពេលដែលអ្នកដែលបន្ទាត់ប្រើគឺមកវាវែងរឹងចឹងអ្នកដែលមានបន្ទាត់ស្គាល់ប្រើតែមានកូលេស្តេរ៉ុលច្រើនចូលមកវារាកតែម្ដងហើយវាមានជាតិប្រេងប្រាប្រាខ្លាំង because okay your body will take out the cholesterol the spare cholesterol through the through the stool ចឹងក៏ចាំជំនឿថានៅពេលដែលយើងប្រើហ្នឹងណាក្រែមវាជួយបញ្ចេញឬក៏បណ្ដេញនៅសារធាតុពុលដែលស្នងតាមរយៈលាមកហ្នឹងឯង right again within the first 3 days or so or 7 days ទៅទៅប្រហែលតែ2ចន្លោះពី3ទៅ7ថ្ងៃបាទ normally the clothes will become looser ហើយសម្រាប់អ្នកដែលនេះទៅទៅតែ7រៀល7ថ្ងៃវាតែស្គមហ្នឹង when I'm talking about loose clothes okay normally the waist of the pants okay it will be looser because the love handle already gone ចាំក៏ចាំនិយាយថាជាទូទៅដល់ពេលដែលយើងនិយាយច្រើនវាត្រូវតែស្រកបន្តិចអាឡែងជាកែហ្នឹង loose on the waist but for ladies especially it will be tight on the chest ប៉ុន្តែមានលក្ខណៈពិសេសសម្រាប់ស្ត្រីគឺមានអារម្មណ៍ថាតឹងកន្លែងដើមទ្រូងបាទ okay why ហេតុអី okay I give you example before pregnant one patient got she's wearing tubby what again wearing tubby tubby and you just say okay they understand okay I also want to understand បាទតើថានៅពេលដែលយើងមានមុនមានគាត់ស្ត្រីស្រីគាត់តែតែពាក់អីមិនដឹងហ៎ okay so during pregnant and also during breastfeeding they normally they use tubby ចឹងនៅពេលដែលយើងមានកហើយនៅពេលដែលយើងបំបើកកូនដល់ទឹកដោះនោះ okay when they stop breastfeeding their breast no more milk okay they go back to tubby ចឹងគាត់តាមនិយាយថានៅពេលដែលយើងបំបើកកូនទៅទូទៅធ្វើឲ្យដើមទ្រូងរបស់សំណាំរបស់ស្ត្រីគាត់មានភាពវាធ្លាក់បាទ okay the effect when you use for bag actually it will expand back your mammary gland ចឹងនៅពេលដែលបន្ទាប់ពីយើងប្រើប្រាស់សំណាក់វាធ្វើឲ្យដើមសន្លាក់របស់ពួកគាត់ហ្នឹងមកសុខភាពដើមវិញអាចមានសុខភាពដើមវិញ and the skin of the breast also will become firm it's not only the breast the whole body ចឹងវាធ្វើឲ្យយើងតឹងណែនឡើងវិញសម្រាប់ស្ត្រីដែលចង់បានit is a good effect so that's why normally when lady use within a week they will complain the chest is tight because their breast is now full firmer តែគាត់ចង់និយាយថាតែពេលដែលយើងប្រើមួយសប្តាហ៍ធ្វើឲ្យមានអារម្មណ៍ថាអូស្ត្រីនេះគាត់ពាក់អាចមានអារម្មណ៍តឹង right okay មានឡើងកន្លោតាមដោយសារតែវាបន្តមកវិញហ្មងអូម៉ូន within 3 days also you can see the skin will become very smooth and very and more fair បាទចឹងក្នុងរយៈពេលចន្លោះពី3ទៅ7ថ្ងៃហ្នឹងសបែកបងប្អូននឹងចាំថារលោងទៅទីនេះមកបងប្អូនឃើញទេបាទ before and after មុនពេលនេះក្រោយនេះអូខេI don't want to show the testimony from here
I want to show open testimony, okay? Because we have a short time, so I want to show as much testimony as I can to you. បាទសាតាពេលវេលាខ្លីចឹងគាត់នឹងបង្ហាញតទៅទៅនឹងការធ្វើពិសោធន៍ឬក៏ការធ្វើតេស្តទៅទៅនឹងជាអតិថិជនរបស់អ្នកជំងឺផ្ទាល់ឲ្យបានច្រើនតាមដែលអាចធ្វើទៅបានបាទ As a forming and lifting cream of course there will be anti aging effect បាទតទៅទៅនឹងការបង្កើនឬក៏ពង្រឹងឡូបង្កើនស្បែកឬក៏ពង្រឹងបន្តដូរម៉ៃមួយបងម៉ៃមុខYes, yes, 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 Look at this here. បាទបងប្អូនឃើញនេះបងឃើញ rough face rough skin and also dark and មកគាត់មានអាចរុយមានទទួលឬក៏មានមុនមានស្នាមមុនច្រើនបាទសាឡាច្រើន After one month she is less បាទបងប្អូនឃើញមួយខែក្រោយផ្លាស់ប្ដូរលុយនេះទេបងសតបាទ Before and after one month បាទផ្លាស់មកទេបាទប៉ុន្តែច្បងនៅដើរតាមដែរYeah. Chinese. បាទចិនបាទចិនបាទ This is not Vietnam, this is Chinese Malaysia. Okay. ជនជាតិចិនម៉ាឡេស៊ីបាទ Okay. And after 2 months. ពី2 months នេះមុនប្រើនេះបន្ទាប់ពីប្រើ2ខែ This is Bangladeshi. Before ជនជាតិបង់ឡាដេស Okay. And this is after. បាទសម្រាប់ពួកគាត់មុនធំឥឡូវគេរួមមកតតខាងតាំងទីណាតតវិញបាទThis one, before. បាទបាទនេះដូចគ្នាបាទ Okay. And this is after. បាទនេះបន្ទាប់ពីការប្រើប្រាស់លុយ See the difference. បងមកឃើញមានបន្ទាប់ពីការប្រើប្រាស់មានផ្លែនេះបាទ Okay. Miss Nhi, I think you know Miss Nhi. បងមកស្គាល់កញ្ញាញី 52 years old now. តាកញ្ញាបងឥឡូវគាត់ស្អាតបាទអ្នកស្រីញីនៅខាងវៀតណាមគាត់ជាខាងព្រីមានេជើបាទ Look at her skin. បាទបងមកមើលបងគាត់អាចរយOkay? Bah. This is a country manager for Vietnam. Country manager in Vietnam. 52 years old. អាយុ52ឆ្នាំហើយ. Still single, but not available. គាត់នៅអត់ទាន់មានគ្រួសារប៉ុន្តែអត់ទាន់នៅលាវប៉ុន្តែអត់ available ទេបាទ. Right. Okay. Now, this is her skin last 3 years, last 4 years.បានកាលពី4ឆ្នាំកន្លងទៅ after 3 months បន្ទាប់ពី3ខែក្រោយមកបន្ទាប់ពីការប្រាប្រាស់បាទ Okay you have seen her now right បងប្អូនបានឃើញគាត់កន្លែងខ្លះហើយនៅពេលគាត់មកលេងប្រទេសកម្ពុជាបានជួបគាត់ម្ដងមកកាលបាទ before and after 3 months បាទមុននិងក្រោយ3ខែ This is the green for me to automate for meបាទនេះគាត់បញ្ជាក់ថានេះវាតែសុទ្ធតែហ្នឹងឯងអត់ទាន់និយាយពីចូលទុំតែទេព្រឹកឯង Before you the face is dark and also a lot of wrinkles ចូលយឺបាទបងអត់ចយបាទ
បាទនេះមុនដែលគាត់ប្រើមកនេះថាមុខរបស់គាត់ខ្មៅហើយជួយច្រើនអញ្ចឹងអាចទៅប្រាប់ទៅយើងនិយាយបានអូខេ This is Saptawarman សំទក្រាំអាចជាយើងបងណា This is Saptawarman បាទនេះបន្តបន្តពីយ៉ាងើមកឲ្យសើមអញ្ចឹងអាចសង្ហាក្មេងអរ៉េបាទគាត់ណាប្តីតែទៀងទៅណាHave you seen my face before? I've done my work on Very old man. Ba ni lok mat ha si di ba. Ha? Very old man. Very old man. Very very old man. Borah da bai jah ba. Na handsome so. Ba da bai bo sa. Okay. This photo is after 3 months. Ba le jah ni ba. Okay? Ba ni ba to pi 3 khai ba.This photo is after 3 months. បងប្អូនឃើញបន្ទាប់ពីការប្រើប្រាស់3ខែគឺគាត់ថ្លៃ And now he is even younger. បាទឥឡូវគាត់ក្មេងជាងនេះទៀតបាទអានេះការប្រើប្រាស់3ខែមុន This is photo last 5 years. Last 5 years. បាទនេះកាលពី5ឆ្នាំមុនទៅពេលពួកខ្ញុំជួបគាត់ដំបូងគឺរូបនេះបាទជាការបិទ Correct. ឥឡូវគាត់ចង្អាមិនថាបាទ Besides that on the skin problem.បាទក្រៅពីនេះយើងនឹងលើកយកទៅតទៅនឹងបញ្ហាស្បែកម្ដងវិញបាទលើកនេះតោះគាត់ឃើញស្បែកមកគាត់ស្បែករបស់គាត់មិនដឹងថាវាប៉ះកតុកឬមិនទេ Before use ferment okay skin very rough and also not pretty បាទគាត់អត់ស្អាតទេបាទ okay so after 1 week នេះមួយខែទៅជ្រះបន្តិចបាទ okay after 2 weeksបាទ2សប្តាហ៍ Okay and this is 3 weeks នេះ3សប្តាហ៍មួយខែអូខេដល់មួយខែ26ថ្ងៃ From this បងឃើញទេបាទចាប់ពីមុខស្បែកមុខរបស់គាត់មានបញ្ហារត់ដល់ In 3 weeks វាបន្តិចម្ដងទៅដល់មិនដាក់ទៅជាឆឹងវាមានដំណាក់កាលរបស់វាអូខេ Before បាទនេះដូចគ្នាដែរ Phone សំហតុសំហតុBut this is before. After one month. Boss, let us ask, so is it how to apply with this face? Same. For place. ចឹងបញ្ជាក់ឡើងវិញបងប្អូនណាទោះបីជាប្រភេទជំងឺស្បែកនឹងក៏ដោយឬក៏តកតទៅនឹងភាពបន្តស្បែកមកក៏ដោយលាប4ចំណុចនឹងសំខាន់មិនមែនថាខ្ញុំតែលាបលើផ្ទៃមកខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាមកអញ្ចឹងខ្ញុំត្រូវលាបលើផ្ទៃមកអត់ទេលៀបដូចគ្នាបាទលៀបកន្លែង4ចំណុចហ្នឹងកំពុងកោអូវិខុសឡើងលើតែបាទពោះបន្តបន្តកោចឹងនេះរហូតទៅលៀនរបស់យើងហ្នឹងបាទហើយនឹងកោដៃយើងហ្នឹងបាទហើយនឹងដែកកោខាងឡើងចឹងកោពីក្រោយរូបបាទរ៉េអូខេ Beside that look at this irregular skin color បាទនេះសម្រាប់អ្នកអត់សូវដេកបាទអូខេណែអូខេ This is after ជួបមែនមកកន្លែងស្ទាំងអូខេបាទទាំងអត់សាច់គេបាទលៀបទៅបាទ Look at the chicken បាទចៃ Facebook បាទអញ្ចឹងខ្ញុំមកថាឲ្យភាពបងណាមែនថា Skin problem Eczema បាទនេះតើតោះទៅនឹង Eczema Eczema what is it Eczema Yes yeah Eczema is a skin disease បាទនេះជំងឺប្រភេទជំងឺស្បែកណាបងអូខេ And this is after Yes it's bad បាទ He is fully cured បាទបន្ទាប់ពី3សប្តាហ៍បងប្អូនឃើញទេបាទទី is fully cured ក្រិនស្បែកគឺជាដែរបាទនេះក្រិនស្បែកបងប្អូនណា
បាទប្រាំស្វាយអានេះទុកយូរស្លាប់បងនៅខាងស្វាយនេះស្លាប់មួយព្រីមជឿអត់តន់គាត់អត់ជឿសូរេស៊ីសបាទនេះអូវ៉ៃដល់ដល់គេហៅថាស្បែកក្រិនណាយូសនេះព្រីមមកបាទ after 45 days បាទនេះបន្ទាប់ពី45ថ្ងៃបន្ទាប់ពីការលាបអេ before and after 45 days បាទមុនការលាប45ថ្ងៃ success application direction same បាទបែបឃើញស្បែកចេះទៅពពកលើមុខគាត់អត់ណាBut for this case, like bone, but for this case, you must dilute in water and spray. At the time, the rat net that means by the new spike cream or spike warm jam, ground people that want to lay the boy to take bang below spike. Now, therefore, I do fully cure. But for all the others, I have to have. Okay, you can use for any skin problem also.បាទចឹងរាល់បញ្ហាស្បែកទាំងឡាយដែលយើងអាចប្រើប្រាស់គ្រីមរបស់យើងនេះមានប្រសិទ្ធភាពបាទអេកនីតើតោះនឹងមុនបាទអេកនី is not a common problem here right ចារមុនអត់មានបញ្ហាសម្រាប់បងប្អូនខ្មែរទេបាទគេខ្ញុំកើតច្រើនពី before and after បាទបងប្អូនឃើញមានដែលមានអបអរច្រើនគាត់កាត់មុនហើយយើងលាបបន្ទាប់ពីការលាបទៅនឹងបន្ទាប់ពីការប្រើប្រាស់មុនការក្រោយការប្រើប្រាស់បាទអេពីនេះបាទបងប្អូនឃើញទេបាទ before after 12 days and after 15 days បាទនោះ7ថ្ងៃ12ថ្ងៃ15ថ្ងៃបាទអេBecause this cream will increase the level of oxygen inside the blood. ដោយសារតែគ្រីមរបស់យើងនឹងវាមានថាមពលដល់វាហេតុពលទៅតាមតំណឹងតំណឹងគាត់មានអុកស៊ីសែនក្នុងឈាម Meaning it will help to make the wound heal faster. ដោយសារតែសភាពទាំងអស់ហ្នឹងតែធ្វើឲ្យលពុះរបស់យើងនឹងវាមានភាពជាសះស្បើយលឿនបាទ This is before use diabetes បាទនេះគឺកម្ដៅដំណងផ្អែមបងប្អូនណាកម្ដៅដំណងផ្អែមមុនការប្រើប្រាស់ You see this diabetes wound is not like going to cure យើងបងប្អូនឃើញថាកម្ដៅនេះមើលទៅដូចជាមិនអាចមានសង្ឃឹមថាជាទេ Use for max at 4 point យើងប្រើប្រាស់សម្រាប់កន្លែង4ចំណុចទាំងហើយ Additional application direct to the wound បន្តបន្ទាប់យើងត្រូវលាបពីលើកម្ដៅនេះតែម្ដងបងឬក៏យើងអាចបាញ់ពីលើលេខទឹកនេះបាញ់ you can put the cream បាទ or you can dilute for max in water and you can spray on បាទបើសិនបើប៉ះមិនបានទេបងប្អូនអាចយកគ្រីមលេខជាមួយទឹកនេះបាញ់ពីលើទៅទេប៉ុន្តែ4ចំណុចបងត្រូវតែប្រើគ្រប់ជំងឺទាំងអស់បាទ this is after 10 days បងប្អូនឃើញនេះ10ថ្ងៃក្រោយមកមានសង្ឃឹមតិចតិច after 10 days បាទបាត់ថ្ងៃក្រោយមក And finally is cure ហើយទីបំផុតបានដាច់បាត់ហើយបាទបងថាជាបាត់ជាដាច់ជួយជាបងមកជាបាត់អូខេណាស់ចាំតែជាបាត់ចោលបាត់បាត់ This is the fact of the food okay talent case បាននេះដូចគ្នាដែរតបើទៅមកបាយទៅនេះ okayand this is after fully cured បងប្អូនតាមទឹកមុខតែនាម 100% ជាបាទតែនាម 100% ជាចាពួកខ្ញុំបានធ្លាប់លាបនៅលើអ្នកជំងឺបាន2នាក់ហើយចាគាត់ដំបានរួយបែបហ្នឹងបាទអត់តានៅខេត្តសៀមរាប
បាទនេះឃើញក៏មកឃើញឆ្អឹងអត់ចាអ្នកដែលមានតែជំងឺទឹកនោមផ្អែមគឺខ្ញុំឆ្លប់ជួបអ្នកនៅខែឈៀងចាំចាំខ្ញុំទៅបាល់ដល់ឆ្អឹង She used the cream 4 point plus additional application here បាទគាត់ប្រើ cream ហ្នឹងតាម4ចំណុចដបហ្នឹងបាទបន្តបន្ថែមពីការលាបពីលើតែផ្ទាល់តែម្ដងបាទ After 30 days is ready 20ថ្ងៃក្រោយមកបាទគឺតើបើវាប្រែប្រួលទៅសភាពអូខេ new me start to glow បាទ This is before មកឃើញមកបុកគ្រីមហែកបែកហែកបន្ទាប់ពី20ថ្ងៃវាអរណាស់មិនមែនខ្លាញ់ឯងឡើយមកមកទឹកមកបែកផ្អែមច្រឡាក់ចោះច្រឡាក់ចោះតិចបាទតាចុះតាឡាយខាំខ្ពស់កលាំងវាខាំមិនតិចមកអូខេអូខេបាទមកឃើញចិត្តដល់គ្រឹះឆ្ងាញ់ហ្នឹងអូខេឆ្ងាញ់ណាស់ If you go to hospital If you go to hospital normally doctor will check ជាទូទៅកាលណាមានសភាពតែនេះបើយើងយកពពាត់ទៅពេទ្យដុកទ័រ100 300ពេទ្យកាត់ហើយបាទអត់ຕົកទេចូលកាត់បងបាទ But she just go for dressing and come back she apply for me direct with you បាទតែសំណាងល្អសម្រាប់ស្ត្រីដែលគាត់អត់ទៅពេទ្យទេគាត់សាកល្បងប្រើគ្រីមទៅពេទ្យ After 30 days បាទ30ថ្ងៃក្រោយមកឃើញតើបើគាត់ឡើងចេះបាទ This is after 30 days Anthony is here បាទទីបាទសាច់របស់វាបានដុះឡើងមកវិញណាបងប្អូនដុះសាច់វាចិត្តតបានចិត្តជាឡើងអស់រលីងបាទនេះដល់ពេលក្រោយមកអឺរលួយចឹងបងប្អូនបានមិនគេកាប់បាត់បាត់ហើយនេះអានេះវាបានបាទ If Adelaide got the cancer ហូប If the Adelaide got the cancer When you go to the hospital that the hospital cut Ah but Adelaide got the cancer Okay Yes. I think I got a bad chứ doctor cat này cái cỏ chứ. Okay. Cỏ ha. I close up for you to see how bad is the wound. បងប្អូនខ្ញុំនៅទីញូភាពបងប្អូនធ្វើការឡើងខ្ញុំរត់ខ្ញុំរត់ទៅព្រំពេញទៅឯទីពេលមនុស្សគេរីបង This is on 10th of October. នេះគឺចាប់ដល់ថ្ងៃទី10ខែឆ្នាំ2016 So use for me at 4 point plus ឃើញទឹកមកអរគុណគាត់គាត់ប្រើចំណាបួនចំណុចទាំងហ្នឹងបូកដូចការលាបពីលើនឹងបន្ថែមអញ្ចឹងគ្រប់ជំងឺអីទាំងអស់បងប្អូនត្រូវតែប្រើ4ចំណុចដែលគាត់ត្រូវណាបាទ Okay this is on the 70 after 70បាទអានេះថ្ងៃទី17ខែ10បែរ17ថ្ងៃមួយសប្តាហ៍បាទJust 7 days different. អត់ទេ7ថ្ងៃទៅមានសភាពប្រែប្រួលពីមានខ្លាំងទៅអត់ខ្លាំង Okay. And finally he is cured. បាទទីបំផុតបងប្អូននឹងជាគាត់ជាមែន Right? មកទៅបែកកាត់បាត់ហើយអូយបាទមកបាត់ចាក់ថាកាត់កោជឿជឿកាត់ជឿបាទនេះគាត់គាត់នេះស្បែកគាត់បាទនេះស្បែកគាត់មកក្រឹកស្បែកមកយកក្រឹកស្បែកបាទ This is Suresi Suresi ក្រឹកស្បែកអូខេWhen he used, he had to dilute the cream in water and spray throughout the room. នៅពេលដែលគាត់ប្រើគាត់ត្រូវបូមយកអាចប៉ះខ្លាញ់ណាប៉ះខ្លាញ់នេះគឺឈឺអញ្ចឹងយើងមានតែជួយជាមួយទឹកបាញ់ជុំវិញពេញ
ញ៉ាំតែបបតែទាំងអស់ Within the three, first 3 days បានទៅ3ថ្ងៃបន្ទាប់ពីការប្រកាស This game broke លៀបទៅរកស្បែកនឹងទីលាក់របស់អាដៃព្រៀងព្រៀងជុំបាទជុំអញ្ចឹងដូចបើយើងនិយាយពីណាតែយើងនិយាយទៅព្រោះចំណាំរបស់ព្រៀងព្រៀងជួយស្បែកលៀបបាទនេះគឺកំកំឡងកំឡងហើយបងយើងហើយមកសម័យយើងហើយហើយនេះគឺគោលដៅវិញដែលព្រៀងសម័យស្រ័យសមុទ្រសម័យបងប្អូនក្រោយពីការធ្វើគាត់លៀបមកវាធ្លាក់ទៅលើកោរបែបហ្នឹងបងប្អូនThis is his body after his back 3 days បាទនេះ3ថ្ងៃបន្ទាប់ពីការប្រើប្រាស់បាទចាអ្នកដែលមានរោគផ្សិតនៅលើស្បែកបាទនេះមុនហើយបងប្អូនចេះបកលេងសើចអ្នកឯងអស់នេះឲ្យយល់ដើម្បីបងប្អូនមួយគេចឹងថាស្បែកគាត់អញ្ចឹងឲ្យប៉ះទៅគាត់ឈឺអត់ប៉ះទេបងប្អូនខ្ញុំបាញ់បាញ់បាញ់លាយជាមួយគាត់យកគ្រីមហ្នឹងលាយជាមួយដបស្ប្រាយដើម្បីបាញ់ទៅលើស្បែកឥឡូវនេះគាត់បាទសិនហើយបាទគាត់ចាំតែមួយបាទមកខ្លងនេះស្បែកគាត់ទាំងមូលហ្នឹងបែរជាអស់មកពេលមកប្រអប់ហ្នឹងហើយតែគាត់ដាក់គឺបាញ់ទៅលើដបទឹកដែលមានអបស្ប្រាយយើងមើលទឹកហ្នឹងឥឡូវយើងដាក់មកដបព្រៀងពេញនេះគាត់យើងមើលសម្រាប់មកពីគាត់ថាទឹកប្រហែលមកដបហ្នឹងយើងដាក់ពីវាហ្នឹងពីវាហ្នឹងព្រៀងយើងមានមកពីកន្លះពីវាវាពីខ្លងអូខេyou see what problem is this? បងប្អូនដឹងថាជំងឺនេះទេបាទសលាវភ្នែកសលៀងភ្នែកសលៀងសលាវក៏បាន eye problem yes ត្រូវស្អែត្រូវស្អែអូខេ is there any medicine can cure this fast? បងប្អូនដឹងថាមានបងប្អូនដែលធ្លាប់បាក់ថាជំងឺនេះទេបាទឯងថាធ្វើបាក់ដើម្បីឲ្យវាជាលឿនបាទអូខេ use for me additional application around the eye.បាទបន្ទាប់ពី4ចំណុចនេះហើយយើងត្រូវតែលាបជុំវិញផ្នែករបស់យើងនេះបាទបរិវេណផ្នែកនេះបាទអូខេ How long will it take to cure this? បងប្អូនដឹងថារយៈពេលប្រហែលដែលវាអាចធ្វើឲ្យគាត់ជាមកសភាពធម្មតាវិញណូ5 minutes ប្រហែលនាទីគាត់បាទបងប្អូនទៅដល់ហើយបាទលាបនេះថាគាត់កាយយ៉ាងម៉េចហើយគាត់លាបរយៈពេលតែ5នាទីពេលរបស់គាត់ត្រឡប់មកបែបនេះបងប្អូននេះ from the bone ha the problem is from the bone or what no no it's not from the nerve the signal is not strong អូនេះបែរថាគាត់មិនមែនមកពីដំណើរទេគាត់មានជំងឺហើយវាប្រព័ន្ធប្រសាទវាទាញបាទអញ្ចឹងតែ5នាទីទាញមកវិញធម្មតាដែរគាត់ដំណើរដល់ដែរបាទខ្ញុំថាគេបាទនេះគឺមហារីងាត់បាទយូមកTumor in the mouth. It's like the mouth cancer. Yes. Right? Yeah. She cannot eat or drink through the mouth. What are they nyam ta mouth through the mouth? So, he used the cream again. The tumor become reduced. Yeah, kot pra pra cream koi ma mon ya pra ma. Hala kot cha pdam a nyam ta mouth ban. She can start drinking through the mouth. A phak tak ai ta mouth ban ba. Now, she is fully cured.បាទឥឡូវនេះគាត់ជាតាតែម្ដងបាទអូខេគាត់ដែរ Good ឡានេះបងប្អូនបាទឡាមកទៅដែរបងប្អូនទៀត Cancer tumor at the back of the head បាទនេះគឺដូចគ្នាគឺអាហ្នឹងហារីមហារីលើកង Doctor it's reluctant to operate because it's very close to the
central nervous system. បាទ doctor គាត់ត្រូវតែវះកាន់ពីព្រោះវាថាត់នៅចិត្តអា central nervous system ដែរប្រព័ន្ធប្រសាទហ្នឹងអូខេ apply cream on this area directly. អានោះយើងបន្តពីខ្លួនហ្នឹងយើងត្រូវលាបពីលើហ្នឹងផ្ទាល់តែម្ដង after few days the tumor break. បាទអញ្ចឹងបន្តពីប្រហែល how many days few days អត់ឈឺតែពី3ថ្ងៃហ្នឹងអានោះវាចេញផ្ទុះហ្មងអរេទៅ tumor break បាទអានោះយើងបោកអានេះបោកអីបោក and the wound start to heal. បាទហើយវាចាប់ផ្ដើមអញ្ចឹងសានីលីកយបាទទីផុតគាត់បានជាសះស្បើយបាទអរេអូខេ so she clear get clear of this tumor without operation and without medication just use for me ចាំសម្រាប់គាត់ម្នាក់នេះគាត់អាចបានប្រើថ្នាំឬក៏ការវះកាត់ពីដុកទ័រទេគឺគាត់ប្រើតែគ្រីមតែម្ដងបាទអរេបាទអូខេ breast cancer បាទនេះគឺមហារីសដងមហារីសដងបងអូនចា I advise herto go dressing at the clinic អ្នកនៅកាលនេះសិនដល់បើសិនជាមានវីដេអូដែលកាត់ឡាយនេះឲ្យសួរបងប្អូនកុំសម្រាប់ចិត្តក្នុងការវាកាត់ដោយការលឿនពេកបងប្អូននេះគឺជាជំនាញរយៈពេលការចំពោះអ្នកណាដល់ហ្នឹងរយៈពេលso so just want to ask for how long and how many boxes procured that one depends because this one when you ask how long and how many box depend on how bad the problem is we មិនអាចកំណត់ថារយៈពេលប្រមាណឬក៏ប្រើប្រមាណខ្លោវាអាស្រ័យទៅលើនឹងជំងឺឬក៏ស្ថានភាពជាក់ស្ដែងណាក៏ធ្ងន់ឬធ្ងរទៅក៏វាច្រើនណាស់អ្នកខ្លះក៏ទឹមចាប់ដែរនឹងប្រើតិចជាដែរ some case this week okay some case this week okay look at this okay this is after dressing so she used for me at four places plus additional on the breast បាទអញ្ចឹងនេះគាត់ជំងឺមហារីកសន្លប់ហ្នឹងគាត់ប្រើជាទូទៅត្រូវលាប4ចំណុចហ្នឹងហើយពុកពីការលាបបន្ថែមលាបពីលើហ្នឹងក៏មានការប្រើតែ4ទេ This is after 2 weeks plus so just want to express one of the customer are you for 10 boxes but still same okay they want it they want it like ini okay and this is after 2 weeks បាទនេះគឺត្រឹមតែ2សប្តាហ៍នេះទេបាទThis within 2 weeks. សម្រាប់ឃើញពីសប្តាហ៍មកត្រឡប់មកវិញ Thai point. I just go on by one, okay? All right. You can use for men as a cream for wound also.បាទសម្រាប់ cream for men มันត្រឹមតែជួយបន្តស្បែកប៉ុន្តែពាក់ព័ន្ធនឹងលពោះស្នាមភ្លាមភ្លាមក៏អាចជាដែរជាលើ This is after this boy I fall down and break the apple បាទសម្រាប់ក្មេងនេះគាត់ដួលលើអត់ហ្នឹងដួលលើអត់ហើយគាត់បែកបែកឆ្កាក់បែកលើចា Cleaning for for stitches this is after 3 days so and this is after 7 days ត ើតួដល់ទីទីទីបាទចាំទៅពេទ្យទៅដេដែរមិនអត់ដេទៅដេហើយបានងាកទៅលើបាទអីមួយទៀតបងប្អូនណាគ្រីមហ្នឹងអាចខាត់ឈាមលឿនមែនតើតើតោងនឹងឈាមពងដាក់ទៅលាត់អីខ្លះយកលាបទៅលើបន្តិចបាទខ្ញុំធ្លាប់បាទបាទអូខេអូខេ
This is because of hot oil. Hot oil. នេះគឺលេខខ្លាញ់បាទ Okay, before and after 1 week. មួយសប្តាហ៍ក្រោយមកបាទ This is because of hot water. Radiator. បាទលេខខ្លាញ់បាទ Okay, radiator. Look at this and this. បាទអូនជួយនឹងមើលលើចំណុចហ្នឹងផ្ពាល់មកគាត់ After 3 days. មកត្រឹមតែ3ថ្ងៃមកណា Okay, from this.2 days, only within 3 days. បាទត្រឹមតែ3ថ្ងៃទេបាទបាទណាសូសកេមូនីនកេមូនីនកាយបាទយ៉ាងនេះផងយ៉ាយូអេសទេបងអត់ឃើញទេនេះឈ្មោះបងសផលសម្រាប់គាត់ដួលម៉ូតូអាធំរបស់គាត់ណាបាទហើយបន្ទាប់មកបងអត់ឃើញទេគាត់ទឹកប៉ែនហ្នឹងគាត់មកឲ្យគាត់លាបគាត់លាបនឹងលាបគាត់លាបលើលាបតាមអា4ចំណុចហ្នឹងគាត់លាបពីលើលាបប៉ុន្តែគាត់បូកគ្រីមអាហ្វូមែនមួយបូកដំណែនមួយត្រឹមតែមួយសប្តាហ៍អត់មានសម្លាយបងបងឃើញមួយសប្តាហ៍ទៅឆឹងហ្មងអូខេបាទបាត់ឆឹងទៅជាបងជាបាទបងគេ This is how bad it is បាទបងគេលាបនេះលាបលាប Normally if you get burn kit how long the pain will be there?បងប្អូនដឹងទេពេលដែលយើងលាកទឹកដៅឬលាកអីណាមួយយើងត្រូវឈឺយូរហ្នឹងយូរឡងប្រឡងឡងតា Yes Okay If you have a ferment with you have a big burn case like this you apply directly ferment on the wood បាទប្រសិនបងប្អូនលាកដូច្នេះបងយកបងប្អូនយក ferment លាក direct ទៅលើវាទៅ Okay Normally you won't have this bulging យើងទៅដល់ពេលដែលយើងលាកអត់មានអាបងបាយនឹងទេបាទ If you are a ferment user you should buy a product that is no bulging like this យើងអត់មានអាសនាមបងបាយទេ Okay and the pain normally we go off within half an hour បន្តមកទៀតការឈឺចាក់ហ្នឹងយ៉ាងយូរត្រឹមតែកន្លះម៉ោងឡើងមានអារម្មណ៍ថាឈឺចាក់ហើយក្តៅហើយបាទ Normally the pain is a 1 or 2 days បាទជាទូទៅបើយើងលាកទឹកក្តៅឬលាកស្អីក្តៅយើងនិយាយថាបន្តតែពេលដែលយើងប្រើពេលgo within half an hour ពីទៅចាក់ប្រាំតែកន្លះម៉ោងបាត់ហើយបាទ Okay and this is the skin after few days បាទនេះបន្ទាប់ពីការប្រើប្រាស់បាន2-3ថ្ងៃ Okay it is dry បាទគេណាគេចាប់ដើមស្រាលតែទៅម្ដង but this is the latest photo that I have បាទឥឡូវនេះគឺជារូបភាពចុងក្រោយដែលគាត់មានដែលគាត់យកពីត្រង់ហ្នឹងបាទNormally, if you have burn kiss, it will be like this forever. The total number that you lick is in the middle of the lake. But if you use for back, it will be back like this. The number that you use for back, it will be back like this. But if you use for back, it will be back like this. Operation stop. But this is the total number that you use for back. This operation is done 5 years ago. But this...គាត់វះរយៈពេល5ឆ្នាំហើយបាទ2 days apply direct ferment direct to the stuff បាទ2ថ្ងៃបន្ទាប់អំពីការលាបផ្នែកផ្ទាល់ទៅលើស្បែកថ្មហ្នឹងបាទ2 days ពេល2ថ្ងៃមកគាត់ទេ take the ferment directly apply here and this is after 2 days បាទនេះត្រឹមតែ2ថ្ងៃទេបាទaccident បាទនេះគាត់រត់តាមចរាចរណ៍បាទBefore. After 3 days. បាទ3ថ្ងៃគ្រីមដែលវូដរ៉ៃគាត់មើលឡាយប
And this is after 6 days. នេះបន្ទាប់ពី6ថ្ងៃវាលម្អអរិទ្ធទៅបាទ Can hardly see the scar. បងប្អូនឃើញទេឃើញមានស្លាកតិចតិចទេបាទ Okay. ចេះតែបែកមកហូបខ្លួនឯងបាទលេងដូចនេះបាទ Okay. បន្តគេសោះ No scar.Oh my god. Right? Okay. Right? Okay. Right? Okay. Is there any medicine can cure this fast? I don't know if there's any medicine that can cure this fast. I don't know if there's any medicine that can cure this fast. I don't know if there's any medicine.វាកាត់កាត់ឯវាបង This is 10 minutes បាទនេះបន្ទាប់ពីការលាបត្រឹមតែ10នាទី Let me apply It's only 10 minutes after 10 minutes បាទនេះលាប10នាទីក្រោយមកបើពេញវាស្រស់ទេបាទ You can see the shape is the same shape same shape បងប្អូនឃើញអាចវត្តដែរពណ៌ដែរ Okay The cream directly apply here after 10 minutes is like this.បាទបន្ទាប់ពីលាបមួយចំណុចហើយលាបត្រឹមទៅលើវាទៅផ្ទាល់លើវាតែ10នាទីក្រោយមកបាទ Big enough បងឃើញធំហើយបាទធំធំធំ Okay Big yes Take cream directly apply here បាទយក cream ដូចនេះតែលាបទៅលើនោះបាទ 3 days 3ថ្ងៃក្រោយមក Okay បាទ 3 days ថយមកថយ Okay This មានមាននៅខ្មៃនេះលាបមួយថ្ងៃធ្លាយTake cream, directly apply here. Okay? After 30 minutes. After 30 minutes. 30 minutes, you can apply it. It's before? Yes, you can apply it. You can apply it. After 24 minutes. You can apply it for 24 minutes. You can apply it. 24 minutes.មកពេញពូនទីនេះបងប្អូនទីស៊ីប៊ីហ្វោបាទនេះមុនការលាបទេ20 minutes មកពេញទីក្រោយមកទេអរ៉ាអូយបងប្អូនណាគេណាអូគួរឫសិនពីនេះណាគេបាទបងប្អូនស្គាល់ទេបាទអត់ណាគេបាទអត់ស្គាល់អូខេ7 years back បាទ7ឆ្នាំមុនអូខេ7 years back I was 85 kg តោះមានគីឡូ75អូខេ I lose 20 kg now is 65 75 and 60 10 kg No 85 to 65 20 kg there គាត់នេះរំដល់85គីឡូឥឡូវគាត់សល់តែ65ទេបាទអរ៉ៃ My wish បងប្អូនគាត់នេះទៅចែកគាត់ដល់ណាចែកណាគាត់ទេ The pen size I use 44បាទគាត់ចែករបស់គាត់44បាទ Now I'm using 33ឥឡូវ33ចែករបស់គាត់ត្រឹមតែ31 32 33ទេបាទ Yeah within 3 months ត្រឹមតែរយៈពេល3ខែបាទ This photo is 2011បាទនេះកាលឆ្នាំ2012 2012បាទឆ្នាំ2012ប្រហែលថ្ងៃ2012 This is the close up បាទអង្គរនេះបុកគ្នានេះ ធំមែនតើបាទ
Okay? And this is after 3 months. បាទនេះបន្ទាប់ពី3ខែបន្ទាប់ពីការប្រើប្រាស់ Okay? You can see the skin difference also. បងប្អូនឃើញទេ?សំបីតែស្បែកក៏មានសភាពខុសគ្នាដែរបាទ Both photo is in 2012. បាទសម្រាប់រូបភាពនេះគឺថតនៅឆ្នាំតែមួយនេះឆ្នាំ2012. Okay? Right. So sleeping I should just do my photo. Enough already. បាទតែមានអី? That's all right.Yeah, but this, stop. But the main tip, I'm going to mention it. Just an answer to the question, the question is, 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 when I say about cross-eyed disease, now, it's not only for Korean, okay?You look at this. How bad is it? When you look at the eye, you look at the eye. It's a little. It's a little. Additional application around the eye socket. Okay? When you look at the eye, you look at the eye. This is after 20 minutes. This is after 20 minutes. Okay? After 20 minutes. Before? After 20 minutes. After 20 minutes. Okay? 20 minutes early.Look at this. បាទដូចនេះបងប្អូនឃើញទេផ្នែកផ្នែកចលន Cerebral palsy CP CP Cerebral palsy is a condition a problem with the nerve normally during a baby they have a very high fever then after that they got this problem ចន្ទត់នេះក្មេងដែលគាត់កើតហើយវាមានអារភាពកណ្ដៅខ្លួនខ្លាំងហើយវាតែមានសភាពទន់នៅផ្នែកដាក់ទីដៃទីជើងកែវកែងផ្នែកជាដើមបាទតែខ្លាំងបងគេLook at it. Look at it. Okay? បាទបងប្អូនមើលទេ The eye is cross-eyed. បាទផ្នែកគាត់ទៀងកែង Okay? ចលាវ The hand is straight. ហាក់បាទដៃរបស់គាត់ខ្វែង Okay? The leg is stiff. បាទជើងរបស់គាត់ខ្វែង Okay? And he is lying down. បាទហើយគាត់ដេកនៅលើកន្ទេលបាទ Okay? You look at his eye before.បងប្អូនឃើញផ្នែករបស់គាត់បងការប្រើប្រាស់ Okay?After 21 days. ត្រឹមតែ21ថ្ងៃទេបាទ The eye is corrected. បាទផ្នែកមកសភាពតាមវិញ And this child is sitting down. បាទនេះឥឡូវនេះគាត់ហើយបាទនៅពេលគាត់ហ្នឹង Because he cannot sit, he only lie down. ពីមុនគឺគាត់បានត្រឹមតែ 21 days. Use for mat, he can sit down. បន្ទាប់ពីការប្រើប្រាស់ត្រឹមតែ21ថ្ងៃគាត់អាចមានសភាពដូចក្មេងដទៃOkay. បងឃើញបាទផ្នែកនេះ before បងស្រី after 10 minutes ត្រឹមតែ10នាទីបាទ Okay. Section. Okay. Alright. Okay. Actually in this there is a cancer there is a cancer testimony also.This is before and when he used for mat he can start walking already. This is a stroke or? Stroke. បាទនេះសម្រាប់អ្នកដែលមានជំងឺ stroke បាទស្លាប់មួយជំងឺខ្លួន2 years. He is having stroke. បាទគាត់មានគាត់ស្លាប់មួយជំងឺនោះរយៈពេល2ឆ្នាំហើយសម្រាប់បងប្រុសនេះ Use for mat tomorrow he can stand up. បាទប្រើតាំងតែមួយថ្ងៃទេបាទគាត់អាចឡើងឈរបានThis one. That's right. I'm trying to clear that. Okay. She cannot lift up her right hand. Got that. Got that. I learned that. I said I'm not going to manage. 14 days use for me.
បន្ទាប់ពី14ថ្ងៃនៃការប្រើប្រាស់ចំណេះគាត់អាចលើកដៃ And she can walk already បាទគាត់ក៏អាចដើរបានដែរបាទ Okay So what does it mean ចាំចង់ជម្រាបដល់បងប្អូនវិញថាតើទាំងអស់នេះមានន័យយ៉ាងម៉េចដែរ I have shown you many category of the disease ខ្ញុំបានជម្រាបបានបញ្យល់បងប្អូនពីប្រភេទជំងឺមួយចំនួនក៏ដូចជាផ្នែកមួយ You can use ferment for any problem បងប្អូនអាចប្រើប្រាស់ ferment គ្រប់បញ្ហាទាំងអស់បាន including រួមបញ្ចូលទាំងໄປດີດັງດັງສາຍເດີ້ HIV AIDS ວ່າຮ່ວມແຕງຈຸດ X ກໍວ່າໄດ້ໂອເຄ before and this is him now ວ່າລູກມັນເປັນໃຫ້ກອດເຈີນກຣແປແຫຼະນີ້ຮູບກອດບໍ່ຮູບກອດນີ້ວ່າດໍເຕີ confirm that he is no more a carrier no more AIDS patient after this one.ចឹងគាត់បានទទួល confirm ពី doctor ថាបន្ទាប់ពីប្រើប្រាស់ ferment លែងមានរោគ HIV នៅក្នុងខ្លួនគាត់បាទអបអរសាទរបាទ Sis for ladies Sis he said ហ្នឹងអានោះគេក្នុងស្ពតបាទ Okay after 5 days the sis came out ធ្លាក់មកមៀងមៀងវ៉ាត់ឌីសឡូវ មៀងThe fibroid inside the womb. Anang say kia nong kibon yung mong sarang chumay. Tidai spot ba? Okay. You can use for infection also. You can use ferment for infection also. Okay. Any infection, including virus infection. Meaning you can use for jaundice. You can use for dengue. Okay. Because simple. Ferment, when you use,your blood will become less acidic. Less acidic for virus, bacteria, fungus, cancer cell, if they want to grow in our body, they must have acid. But with no acid, they are not growing and they are weak. So our antibody can fight.ចឹងបានន័យថាសម្រាប់ ferment free នេះយើងមិនត្រឹមតែជួយព្យាបាលឬក៏ប្រឆាំងទៅនឹងជំងឺមួយចំនួនសំបីតែគេហៅថា anti អីដូចជាប្រព័ន្ធវ៉ាក់សាំងដែរបាទអាចរៀបដូចជាជំងឺស្វាមវាវ៉ាក់សាំងចាក់វ៉ាក់សាំងមកខ្លួនយើងចាដើម្បីប្រឆាំងទៅនឹងជំងឺដែលបង្កើតអំពីមេរោគហើយនឹងបាក់តេរីផ្សេងៗបាទអូខេ correct you know this ប្រព័ន្ធដែរបាទទៅដល់បាទបាទ very very good bye AOS thyroid no AOS yes very good bird dog ba okay no operation just put ferment here additional apply ferment here ba lien bon chnoy hay btot ma loin bela ve ba and this is after ba ni btot pi lien hay ba ruoy te voi Who air is this? Man bong srap na. Okay. This is kidney stone. Ba ni thro throng nong ba. Okay. I always like just now somebody ask about can knock up on the kidney stone or not? គាត់ច
ាំថាមានបងប្អូនហ្នឹងគាត់សួរថាជាបាអាចត្រង់ប្រាប់បានទេ You want to know you have a kidney stone ណាបងប្អូនអាចដឹងថាអ្នកឯងមានជំងឺត្រួតតម្រងហោកដែរទេបាទយកបានដែរ Nobody people want to know right ទីនោះតើនៅពេលដែលយើងនិយាយចាស់គាត់ប្រកាសជាចង់ដឹងហើយ So like she is the first time you បាទចឹងនេះប្រហែលថាបងប្អូនស្រីឬក៏បងស្រីនេះគាត់ជាអ្នកប្រាប់ She back ថាម៉េចគាត់ទិញថាម៉េចអូខេSo I show her how to use PowerPoint. បន្ទាប់មកខ្ញុំប្រាប់បញ្ចូលគាត់អំពីការប្រាប់ប្រាស់ទៅគាត់ហើយគាត់ចាប់បាន So she go home. បន្ទាប់មកគាត់ជួយខ្ញុំគាត់អាចប្រាប់បានអូខេ Before sleep មុនពេលដែលគាត់ទៅគេ I will ask her to find water bottle. បាទអញ្ចឹងដើម្បីសបញ្ជាក់ថាមានជំងឺនឹងដែរអត់ហើយរក Not this size. ពីដបបាទ Not this size. But 1.5 liter. ប្រហែលជាអាចធ្វើ5 លីត្រអីក៏បានដែរបាទ Okay.For guys, it's okay. We just open the cap. បាទសម្រាប់នឹងបងអីគាត់បើកកម្រងអាចនោមបាន For ladies, you take scissor, you cut the top. Make the hole bigger. បងស្រីត្រូវតែកាត់អានឹងចេញមកកាត់អានេះកាត់ពាក់ដាមក You sleep tomorrow morning when we wake up, we will pee. បាទអញ្ចឹងឲ្យគាត់លាបហើយគាត់គេងធម្មតាព្រលឹមឡើងទៅពេលឲ្យគាត់ក្រោកគាត់ទៅចិត្តតូចបាទ Guys, you can pee inside. Okay, ladies,That's why I ask you to cut, so easy for you to catch the urine. បាទសម្រាប់បងប្អូនប្រុសៗបាញ់កាត់ទេដាក់លើមាត់នឹងប្រៃអូខេបាទបងប្អូនតែកាត់អូខេមិនបាច់ទេអាបានសូមទៅដុំនិយាយទេ When you have urine in the bottle អូខេអញ្ចឹងមិនបាច់ទេអាទឹកដុំដាក់ចូលដបបាទ When you have urine in the bottle you clean yourself first you clean up yourself នៅពេលដែលបងប្អូនមានដុំយើងប្រសាទពីដបOkay, clean up yourself. Before you go out from your toilet, lift up the urine bottle you see underneath here. If there is any residue. បាទបន្ទាប់ពីបងប្អូនទុកមួយបន្តិចមកនៅពេលដែលបងប្អូនចូលទុកទឹកទឹកអីសម្រាប់ខ្លួនដែរបងប្អូនអមើលដបតាវាមានអីមានកកកងនៅក្នុងទឹកដែរទេ Okay, it can be something like a white flour or sometimes is like a sand. បាទនេះដែរមួយអាចដូចមានដីឬក៏អាត្រាត្រាស្ទេប្រាតាក្នុងទឹកបាទMeaning you have kidney stone or urinary bladder stone. ចឹងកាលណាមានអាភិបត្រាឬក៏ដីរបស់ហ្នឹងវាអំថាយើងមានជំងឺគ្រោះតម្រងបងតាម Okay and it starts to dissolve. ហើយវាចាប់ផ្ដើមជ្រុះឬក៏រលាយតិចម្ដងម្ដង Right? Okay. Another thing that you want to see. បាទរឿងនេះដល់បងណាប្រើតែចាំបានប្រើតែដល់Floating inside the urine, not on top, inside. មានអានេះមួយវាដែកនឹងទឹកហ្មងវាអត់នៅលើនៅកណ្ដាលអីហ្នឹង It is something like a mucus. Floating inside the urine. មានដូចស្លេះត្រាស់ត្រាស់ហ្នឹងបាទ That is your cholesterol. អាហ្នឹងគឺជា cholesterol ហើយ Okay. Kidney is a filter. Okay, it filters the blood. បាទវាថាតម្រងនោះគឺជាកន្លែងសម្រាប់ That's why you can see this inside your urine. And if don't have first day, okay?You clean the bottle you do for the 3 consecutive day. បាទប្រសិនបើថ្ងៃទី1អត់ឃើញទេបងប្អូនបន្តសាក់លបងចឹង2ទៅ3ថ្ងៃ. Okay? Until Okay. Friday. Okay. Now 3 days. បាទត្រឹមតែ3ថ្ងៃទេបាទ. If after 3 days don't have then you didn't have this stuff. ប្រសិនបើ3ថ្ងៃនឹងអត់ឃើញមានអីទាំងអស់ទឹកនោមនៅសចែស្អាតធម្មតាហាក់ទៅអត់ចែអត់អីទេបាទ. Because normally For med user, they complain to me within a week, they have a problem to pee.
ជាទូទៅអ្នកដែលប្រើប្រាស់ដៃមកកំ plain ជាមួយគាត់គឺបសុបដាថាប្របាក់បាក់ជើងបាក់ជើងតូចដែរ problem to be and sometimes blood after the meal បាទជាទូទៅនៅពេលដែលប្រើដែរខ្លះប្របាក់បាក់ជើងដែរខ្លះបាក់ជើងមកមានឈាម this is one of the customer he keep when he have the residue okay so every day she check her urine until one day is very painful and the blood coming out and when he check she check inside the urine she find this បាទបងប្អូនឃើញសម្រាប់នេះសម្រាប់ស្ត្រីម្នាក់ដែលគាត់មានជំងឺគ្រោះតម្រងនោមហ្នឹងគាត់បន្ទាប់ពី3ថ្ងៃគាត់ check រហូតមិនឃើញមានភាពត្រាត្រានេះហើយបន្ទាប់មក3ថ្ងៃគាត់បាត់ជើងទៅឈឺបាទអានេះដល់ពេលដែលគាត់បាត់ជើងជឿគាត់ដឹងថាម៉េចនេះប៉ុន្តែដល់ពេលដែលគាត់ឆែកជាមួយទំនងគាត់ឃើញគ្រូហ្នឹងតែម្ដងបាទមិនត្រឹមតែឈឺមានឈាមបាត់ជើងមកជាឈាម Any medicine you got this? Any pill? Any pill? No. Well, blue. Hello. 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 Boss. He asked for the kidney how to apply the same. Same. ដូចគ្នាបង4ច្បាស់ដូចគ្នា Same. Okay. Not apply to the kidney. Where's your kidney? Penny. Penis. Okay. For penis problem, this when you apply on the stomach, it's actually they apply directly until the penis. បាទត្រហូលទៅដល់ដល់មកចាប់ពីមកឆ្ងាញ់ដៃទៅពីពីកាប់អ៊ីលេកពីកាប់អ៊ីលេកបាទមកឆ្ងាញ់ហ៎ពីកាប់អ៊ីលេកហ៎អូខេYou can ask Mingla to have a play on you later. But, bong, ai cha mai yong te liem ai ba. Cha mai yong leng ba chngan ai. Yeah. Crazy. I go to restroom. Oh. I think after you want to go and play on his face. Right, okay. So, you know how to use already, right? Yeah. Okay. So, that's it. Okay.បាទអញ្ចឹងបងប្អូនបានទទួលបានអីខ្លះទេបាទឯនេះបាទ Anybody know anybody get rating បានច្រើនបានច្រើនអូខេ Just get a lot yeah they get a lot today I just want to remind you okay in this business we are meeting new people every day okay but how are we going to convince that this product is goodSome more is very expensive, $65 for this small crib. Okay, so how we do? We do demo on them. We do demo on them. At least you do demo here, and you take photo. You can show the difference on the face. บ่าก็จังจำเรียงปีกันเลยในการช่วยจำนวนวันนี้ก็จังเห็นทางสำหรับจำนวนวันนี้คือยังแต่จะจุ่มเลยทำไมยังงอทั้งไงប៉ុន្តែកន្លងមកអ្វីដែលយើងធ្វើមិនបានជោគជ័យនេះគឺយើងអត់បានធ្វើ demo ទេអញ្ចឹងនៅពេលដែលយើងជួបមនុស្សថ្មីយើងតែងយើងតែសួរគាត់មានជំងឺអីឬក៏យើងសុំពេលគាត់បានតិចសុំលៀបហើយយើងថតទុកមុនប្រាក់នៅក្រោយការប្រាក់ If you just talk about the cream you didn't do demo people is 50-50 or believe or not believe បាទប្រសិនបើយើងគ្រាន់តែនិយាយពីតម្លៃនិងភាពកម្ពុជាឬក៏ពីប្រសិទ្ធភាពនៃគ្រីមរបស់យើងហ្នឹងអ្នកដែលស្ដាប់របស់យើងហ្នឹងត្រឹមតែ50%ទេ Right Do demo and then after when you show testimony photo people will believe បាទបន្ទាប់ពីយើងសាងលម្អឲ្យគាត់លៀបឲ្យគាត់ហើយយើងយករូបភាពរបស់គាត់ហ្នឹងគាត់អាចជឿ60 ទៅ 70% Okay បាទទទួលបានទេបាទ Any problem
If there is any problem, គ្រប់បញ្ហាទាំងអស់បាទ use four places ប្រើកន្លែង4នៅអង់គ្លេសកន្លែង4ចំណុចទាំងអស់បាទ plus additional at the affected area បន្ថែមឈើកន្លែងណាលៀបកន្លែងណាបន្ថែមទៀតបាទ okay one more thing I want to show you demo how to do demo on the stroke patient បាទមួយទៀតគាត់ចង់បង្ហាញអំពីការលៀបទាក់ទងទៅនឹងសិនដេម៉ូនអ្នកដែលមានជំងឺស្លាប់មួយជំហានខ្លួន stroke patient they are very frustrated with what happened to them បាទសម្រាប់អ្នកដែលមានជំងឺស្លាប់គាត់មានអារម្មណ៍ឆេវឆាវតឹងតែតាមតឹងមែនតើបាទ if there is anything that can help them cure fast they will buy សម្រាប់អ្នកដែលមានជំងឺស្លាប់គាត់បើសិនបើយើងរកកន្លែងចំចំណុចរបស់គាត់ណាលៀបកន្លែងណាឲ្យគាត់មានភាពប្រែប្រួលឬក៏ជាបាលឿនគាត់ប្រកាសតិចតិចហ្នឹងអូខេ normally when I go see stroke patient they are sitting on the bed or on the chair ទៅទៅនៅពេលដែលយើងទៅមើលជំងឺអ្នកជំងឺស្នោក៏តែយើងគេស្ទើរប្រហែលឬក៏ប្រកបអាចចូលឡើងមកបាទអូខេ no no the front one sit down you can see the back one ណែគាត់ចង់ខាងក្រោយចង់ខាងក្រោយមើលបងប្អូនមើល demo មិញនៅពេលដែលយើងទៅជួបអ្នកជំងឺស្នោប្រហែលថាគាត់ stroke វិញអូខេបាទ so say that I'm the patient I have problem on my right side right side បាទគាត់មានជំងឺស្លាប់បញ្ហានោះខាងស្ដាំដៃបាទ so what I do I will ask the person to lift up the affected hand okay អញ្ចឹងអ្វីដែលគាត់បង្ហាញគាត់បង្ហាញកន្លែងណាគាត់ឈឺហើយលើកអាលដៃណាដែលគាត់លើកអាកៅណាកម្រើករួចបាទ normally the hand is something like this បងប្អូនឃើញបាទនៅពេលអ្នកស្រុកតែងតែមានដៃអញ្ចឹងគាត់ងងដៃងាយអញ្ចឹងទៅ okay If you I will ask him to lift up the hand the right hand សម្រាប់ខ្ញុំដែលជាអ្នកទៅព្យាបាលគាត់ខ្ញុំឲ្យគាត់លើកណាឲ្យពួកឯងឬក៏បងប្អូនឯងលើកដៃមើលបាទ if they move forward normally he will like this នៅពេលគាត់លើកដៃឬក៏ព្យាយាមធ្វើចលនាគាត់ប្រកាសជាញ័រដៃរបស់គាត់ okay so this stroke demo you don't be afraid it won't be have effect it will have effect that's why I want you to video បាទអញ្ចឹងបងប្អូនមិនបាច់ភ័យពាក់ព័ន្ធទៅនឹងគេហៅប្រតិកម្មឬក៏ខ្សែអាហ្វេក video បងប្អូនបើមានភាពផ្លាស់ប្ដូរដល់បងប្អូនថតវីដេអូទុកបាទអូខេ so you start video with your phone okay start recording ask the person to lift up the hand បាទអញ្ចឹងបងប្អូនថតវីដេអូឲ្យគាត់អ្នកជំងឺឲ្យគាត់ព្យាបាលនឹងដៃគាត់អូខេ normally he try to lift up there will be a slight movement បាទនៅពេលគាត់លើកដៃមិនមែនលើកដៃគាត់លើកខ្លួនគាត់ទេបាទI will force that person to lift up the highest. បាទខ្ញុំនឹងប្រាប់ឲ្យគាត់លើកឲ្យបានតាមលទ្ធភាពដែលគាត់បាន Normally they try to chip me they will do it. បាទយើងទៅទៅតែគាត់លើកធៀងនឹងខ្លួនមកតែម្ដងបាទ Alright. This is for the person to believe this is the highest I can lift. ចឹងយើងសួរគាត់ថាអស់អស់នៅលើកអស់ហ្នឹងគាត់ឲ្យគាត់លើកឲ្យអស់តាមលទ្ធភាពដែល Okay. And the finger. Okay. បងប្អូនគេដៃកងងទៅ finger it can be like this.Okay, like this or it can be close like this បាទមើលដៃអ្នកជំងឺភាគច្រើនគាត់អាចកងងប៉ុណ្ណេះឬក៏កដាក់ឬក៏កដាក់ខ្លាំងតែម្ដងបាទ Okay so you can check if it is close you open first the hand បាទបើសិនបើដៃគាត់កដាក់ខ្លាំងបងប្អូនជួយយើងទាញដៃលាមានវា close back បន្តមកវិញត្រឡប់មកវិញ Okay so you ask him to try to open back normally the range of movement is very small អញ្ចឹងបងប្អូនឲ្យគាត់ព្យាយាមលាឲ្យខ្លួនឯងគាត់លាបានប្រហែលចឹងណានេះបានតិចទេបាទ alright or if the hand is like this ask him to
try to close and try to open. It's very important. បន្តែបើគាត់ទៅងំមិនឯងពីមកគាត់អាចដាក់ព្រឺឲ្យគាត់លាអស់បាទ This is all you must video. ចាំទាំងអស់នេះបងប្អូនត្រូវតែថតវីដេអូទុក Okay? And then you post the video. Don't stop but post.បន្តមកទៀតបងប្អូនគាត់តែផុសទៅទុកវីដេអូនោះ stop វាសិនណាបើមិន stop អាផុសហ្នឹងវាបង stop no no stop post yeah Cambodia stopStop. Yes, stop. Okay. Stop. Alright, okay. Okay. So, sorry. Don't pause yet. Don't stop yet. Don't stop. My stop. Yeah. Okay. Then, you take for bank, little amount, about the size of green bean. Okay? Yes. You apply at the back of the neck. Okay.បន្តមកទៀតបងប្អូនយកសាច់ចូល green bean យកប្រែតែប៉ិនគ្រាប់ស្ដែងមកលាបលើអាកាធរឡែកនេះមកបាទកន្លែងណាគាត់នេះមកដល់ឡែកអត់ណែមកបោះស្ដែងបោះស្ដែងបោះស្ដែងបាទតែខោខាងនេះចឹងមកបាទហើយយើង test ទីគាត់ប្រែ here just on the not full អត់បាញ់ឡើងគាត់ត្រង់ខាងកនេះបាទចឹងកតាមពីលើចិញ្ចៀនគាត់ចឹងកមកបាទចូលចិញ្ចៀនទេ Okay because the nerve that coming from here come to the handពីព្រោះប្រព័ន្ធប្រសាទចាក់ពីដំណឹងមកវាធ្លាក់ទៅដល់ដៃវាបញ្ជាដល់ដៃណាអូខេត្រឹមក៏នេះតែកំដៃនឹងចឹងដែរអូខេ then you can stop your video បាទអាចស្គប់បានស្គប់បានអរេ stop video stop video video អាយ៉ា because I want you to wait for 20 to 30 minutes ចាំយើងបញ្ឈប់ថតត្រឹមតែ20ទៅ30នាទីសិនទៅអរេបាទ I want you to wait to 20 so what you do you can show the testimony photo you can talk about the product បាទនៅពេលដែលយើងឈប់ថតវីដេអូយើងបង្ហាញឲ្យគេគាត់មើលថាមុនដែលគាត់ប្រើមុនដែលគាត់ប្រើគ្រីមគាត់ចេះសភាពគាត់ចេះតោះមកមកណាបងប្អូនដល់ក្រោយ After 20 to 30 minutes okay you continue the video បាទបន្ទាប់ពី20ទៅ30នាទីយើងថតឡើងវិញបាទ Now you ask the person to lift up their hand again អញ្ចឹងយើងឲ្យអ្នកជឿនឹងលើកដៃគាត់ប្រសាទលើកម្ដងទៀត Normally they have a bigger range of medical lift up to here ជាទូទៅគាត់អាចគេលើកបានខ្ពស់ជាងមុននៃការប្រើប្រាស់ Bigger range of movement or sometimes they can lift up តែគាត់អាចលើកផុតតែម្ដងបាទ Okay and ហើយដៃរបស់គាត់វិញ The hand also Okay you open យើងជឿទាញគាត់ដើម្បីលាមកបាទ It will be closedThen you ask that person to reopen again. There will be a bigger range of movement. ចឹងអ្វីដែលផ្លែកនៅពេលដែលបន្ទាប់ពីការប្រប្រាស់ពីមុនក៏ដាក់ណែនបន្ទាប់ពីនៅពេលដែលយើងឲ្យគាត់លេគាត់អាចលេបានធំជាងមុនបាទ Okay. I have one patient in Pakistan last year. គាត់មានអ្នកជំងឺនៅប៉ាគីស្ថានកាលពីឆ្នាំទៅមុន When first time I checked with him, he cannot his belly can lift up the handយទៅទៅអ្នកជំងឺរបស់គាត់នឹងលើកតែមួយតម្ដងបានបន្តិចទេ After 20 minutes 20នាទីក្រោយមកបាទ I apply for me ខ្ញុំតោះលេខខ្ញុំអាប់ពេញ hand and kiss After so long he never kiss his hand បាទមកណេថាគាត់អាចលើកដៃរហូតដល់គាត់អាចថើបដៃគាត់បានបាទ Yeah Okay so that person will be very happy ចឹងសម្រាប់គាត់គាត់សប្បាយចិត្តមែនតើ The tip here tip អានេះជាធៀបតែគាត់ផ្ដល់ជូនបាទ Why I say you use little amount only here អានេះបាទខ្ញុំជម្រាបជូនបងប្អូនថាយកគ្រីមតែបន្តិចតែមកលាបលើកញ្ចឹងគាត់ហ្នឹង If you see search in the YouTube ប
ប្រសិនបើបងប្អូនឃើញនៅក្នុង YouTube the way especially the Indonesian when they do demo for stroke vision they use about quarter bottle of the cream they use a lot នៅក្នុង YouTube បងប្អូនឃើញនៅក្នុងបងប្អូនដូរេស៊ីគាត់លាបម្ដង4ខ្លងណា of course there is a effect but okay if I am the patient if I see this is $65 one bottle if I see yes there is effect but I had one bottle can last 4 times use very expensive okay yes គាត់ចង់និយាយថាអ្វីដែលគាត់ចង់ចែកចម្លែកបងប្អូនម្លែកនេះមិនមែនយើងចេះតែជំរុញអតិជនអតិជនអតិជនកាលណាគាត់ឃើញមកខ្លង65ប៉ុន្តែចង់តែអញ្ចឹងអ្វីដែលមានប្រសិទ្ធភាពយក print តែបន្តិចមកលាបលើកញ្ចឹងកហ្នឹងមកដើម្បីឲ្យគាត់ផ្លែ That's why for demo purpose don't use mask ចឹងសម្រាប់ការធ្វើ demo អត់បាច់ប្រើច្រើនទេបើអត់ size of green bean you can apply here បាទលាបតែបន្តិចទៅបានលើកញ្ចឹងកហ្នឹងបាទ You need to do you no need to apply to many places Why បងប្អូនមិនចាំបាច់លាបគ្រប់អ្នកជំងឺទេបាទអត់អី You need to apply to many places for demo because I want them to think just use a little can get a great result. អ្វីដែលយើងចង់បដោតនឹងជំរាបជូននឹងចែកដែលបងប្អូនថាអ្វីដែលយើងថាយើងលាបតែបន្តិចប៉ុន្តែវាមានផល If you use a lot at many places they will think oh have to use a lot and also is difficult to use then they say oh this cream is not good. បាទប្រសិនបើបងប្អូនលាបច្រើនហើយច្រើនកន្លែងលាបធ្វើតែគ្រប់កន្លែងអ្នកជំងឺបងគិតថាផលិតផលរបស់យើងអត់ល្អទេលាបច្រើនណាគេមិនដឹងថាអស់ប្រហែលខ្លោចឬមកខ្លោច65ដែរ And if that person didn't buy I don't lose money ហើយប្រសិនបើយើងធ្វើ demo តិចតួចទោះបីអតិថិជនក៏អត់ទិញក៏យើងអត់ត្រូវបាត់បង់លុយច្រើនតាមទីនេះបាទ Okay now you get my point បាទយល់ទេបាទ Yes sir Okay so Need the water or not? Okay. This is a good question. Very important. When you use ferment, there will be healing crisis. Okay. I give you an example. If your body are acidic, when you first use ferment, within the first 3 days, your mouth will become dry. You become very, very thirsty. ប្រសិនបើបងប្អូនមានជាតិអាស៊ីតច្រើននៅក្នុងរាងកាយរបស់យើង3ថ្ងៃបន្ទាប់ពីការប្រាស់ធ្វើឲ្យបបោមាត់នេះនឹងគ្រីមពួកហេបដេកអស់សម្រេចទឹកពួកហេបដេកប្រូដេកហេប in first time use you yes right okay why because your body is acidic too acidic បាទដោយសារតែមានជាតិអាស៊ីតច្រើនបាទចាំខ្ញុំខ្លួនឯងនៅពេលដែលខ្ញុំនិយាយទៅវាអត់ស្ងួតបំពង់កហើយប្រេះ when you use for back your hormone are stable So it will check your body. ដល់ពេលដែលយើងប្រើ Vmax អស់មកបើយើងនឹងមានតែសុភាពតាមឡើងវិញហើយវានឹងទៅ check ប្រព័ន្ធរាងកាយរបស់យើង. If they see that your body is acidic, they will force you to drink water. ដល់ពេលដែលវា check ឃើញថាក្នុងប្រព័ន្ធរាងកាយរបស់យើងនឹងមានជាតិអាស៊ីតច្រើនវាតម្រូវឲ្យយើងត្រូវផឹកទឹកច្រើនញ៉ាំទឹក. So forcing to drink water meaning they make us thirsty. អញ្ចឹងកថាដែលជំរុញឲ្យយើងស្រេកទឹកបាទ. Okay. There will be a lot of healing crises. I don't have time to explain today. We have been side effect ច្រើនមែនតើបើយើងលាបទៅវាផលរំខានវាមកវាអាចបង្ហាញតែយើង Whatever side effect that came out after using Ferment. Okay. រាល់បញ្ហាទាំងឡាយដែលកើតមានបន្ទាប់ពីការប្រើប្រាស់ Ferment. Please
lot of mineral water បងប្អូនត្រូវចងចាំថាគ្រប់កលតិសៈត្រូវតែញ៉ាំទឹកដែលមានជាតិរ៉ែ Because when you use fermac will detoxify your body តែពេលដែលយើងលាប fermac នឹងយ៉ាងថាប្រឆាំងជំរុញអាពីអក្រក់ក្នុងរាងកាយរបស់យើងចេញមក So you need to help your body to clean this stuff ចាំតែតែជំនួយដាក់ឲ្យជំនួយឲ្យវាវាឆាប់ចេញ That's why you need a lot of water I want mineral water តែថាជាកត្តាដែលជំរុញឲ្យយើងលាងរាងកាយឲ្យបានលឿន Mineral water not RO មិនមែនទឹកធម្មតាទឹកដែលគេហៅទឹកដែលមានជាតិរ៉ែ Okay and also not beer បើ pH ដែលមាន pH ខ្ពស់ទឹកដែលមាន pH ខ្ពស់ Correct Okay បើជាខ្ញុំមកដាក់ example ផង because the mineral water for them is like a simple pure water អឺទឹកដែលមាន pH ហ្នឹងតែមកទៅវិញហ្នឹងតែ pH 7 ហ្នឹងបាទខ្ញុំយក10ខ្ញុំទៅអញ្ចឹងតែបើគេ have like collagen and a glass water we don't have a glass water like only if you don't have water Okay, when you buy water, you can see written drinking or mineral water. តែពេលដែលបងប្អូនទិញទឹកវាមានគេដាក់ថាវាជា pure water ឬក៏ mineral water មិនមាន pH. Drinking water is acid. សម្រាប់គេហៅដាក់ drinking water ទឹកដែលមានជាតិ acid ហើយ. Okay. Mineral water have mineral. I want you to drink mineral water. អញ្ចឹងជាការលើកបញ្ជាក់ទៅជាសំណពរដែលព្យាបាលលើកតម្រូវឲ្យអ្នកជំងឺគាត់ញ៉ាំទឹកដែលមានជាតិរ៉ែ We want to clear acid from our body don't use acid water we use mineral water បាទប្រសិនបើយើងមានចង់ដេញជាតិអាស៊ីតជាមានក្នុងខ្លួនយើងចាក់ទឹកអាស៊ីតបន្ថែមមានអីចឹងអញ្ចឹងគាត់ថាឲ្យយើងយកទឹកដែលមានជាតិរ៉ែទៅញ៉ាំសិបណសិបណអឺយ៉ាតែមិនដឹង Okay So I can offer for two more questions. Anybody have? បាទបងប្អូនអាចមានចំនួនត្រឹមតែ2ទេបាទ2កន្លះក៏បានដែរ។តើតើនៅជំងឺស្លាក់មានស្លាក់តើយើងអាចសំបានមិនដែរ។ For អូខេស្លាក់គាត់សំជួយ Like a pain the pain in the knee. I told you what this time. How to What I told you this time. Any problem? Put at 4 point. Use at 4 point plus affected area. Meaning, if you have a pain in the knee, you put ជំងឺទាំងអស់គ្រប់ជំងឺគ្រប់ប្រភេទទាំងអស់គឺអាគួរចំណុចទាំងហើយលាបកន្លែងដែរជឿណា Okay. We want to ask about the testimony I have affect the affecting testimony for the patient. This one that I show you the demo. បាទគាត់ថាវាមានបបហានដែរមកមកឃើញខ្ញុំចាំដែរ It's not here. It's not here. Yeah, that's it. Okay. You check with the person with them who are in the area. Right? Okay. The cancer, like you show the breast cancer or any cancer, so it must be like a step, a final step, the first step, or maybe in the any other step that cannot be cured. The photo that I show you, all stage 4. But then it's not stage 4. All stage 4 already.